ដែលធ្វើឲ្យយើងទទួលបានលទ្ធផលល្អដោយពួកគាត់ដែរខ្ញុំមកឈ្មោះសុចត្រាមកពីស្រុកស្វណ្ណភូមិកន្លងមកខ្ញុំធ្លាប់បានចូលសិក្ខាសាលាមួយចំនួនដែរសិក្ខាសាលានៅ CEO ខុសពីសាលាដទៃព្រោះនៅនេះមានគ្រូដែលរៀនល្អល្អហើយមានអ្នកមានបទពិសោធន៍ច្រើនជាពិសេសនេះទៀតគឺល្អសម្រាប់ខ្ញុំមែនតើដែលខ្ញុំទទួលបានពីខាងវិទ្យាស្ថាន CEO នេះផងដែរមជ្ឈមណ្ឌល campaign ឆ្នាំពណ៌ជាតិក្រុមហ៊ុនដែលទទួលបានវិញ្ញាបនបត្រលើស្តង់ដារប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2015ចង់ដឹងថាអ៊ីអនឡាញមានអ្វីពិសេសសូមជួយតាមដានបងប្អូនសុខសប្បាយធម្មតាកាតនោះគឺជាកាតអ៊ីអនប្រភេទពណ៌មាសហ្នឹងមែនបងបាទសម្រាប់កាតនេះគឺអត្ថប្រយោជន៍សំខាន់របស់វាគឺវាជា visa credit card ដែលយើងមិនចាំបាច់មាន deposit នៅក្នុងហ្នឹងជាពិសេសទិញដំណេញតែងខ្ញុំតែងទៅទទួលបានកាយផ្សេងផ្សេងពីដៃគូសហការរបស់ Eon ផងដែរបាទសម្រាប់យើងមានការនេះគឺយើងមក Eon Long នេះដោយមិនចាំបាច់មានគិតសេវាអីទេជាពិសេសហ្នឹងគឺខ្ញុំសុចិត្តជៀបស្ងប់ស្ងាត់សូមអរគុណបងដែលបានចំណាយពេលវេលាដ៏មានតម្លៃដល់ពួកគេជួងយើងខ្ញុំទាំងអស់គ្នាបានជួយបងសំណាងបងចាស់ជម្រាបលាអ៊ីអនកាមិជាវៃដែលអ្នកត្រូវការកម្ពុជាប្រកួតប្រជែងយុវជនអ្នកបន្តវេនសិស្សថ្នាក់ទី12ទូទាំងប្រទេសរដូវកាលទី2ឆ្នាំ2019កម្ពុជានេះសហការរៀបចំដោយវិទ្យាស្ថាន CEO និង CEO Master Clubឧបត្ថម្ភធំដោយធនាគារឯកទេស Eon Cambodia PLC សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិបាទសូមគោរពនឹងជំរាបសួរអស់លោកស្រីអនាងកញ្ញាព្រមទាំងមិត្តដែលនិយមតាមដានការផ្សាយរបស់ផេកអ្នកបន្តវេនបាទសូមស្វាគមន៍មកកាន់ការប្រកួតសប្តាហ៍ទី1នៅក្នុងខែមិថុនានេះបាទហើយនៅថ្ងៃនេះដែរក៏មានការប្រកួតមួយគូទៀតហើយដោយលោកស្រីអនាងកញ្ញាបានជ្រាបដែលបាទយើងបានផ្សាយនៅលើផេកអ្នកបន្តវេនថាតើថ្ងៃនេះគឺជាគូទីប៉ុន្មានហើយលោកអ្នកនាងក៏បានចូលរួមក្នុងការចូលរួម live share មួយចំនួនហើយដើម្បីគាំទ្រដល់បេក្ខជនបាទហើយប្រើនៅសប្តាហ៍នេះយើងសំទោសប្រើនៅក្នុងថ្ងៃពុធទី5កើតខែចេឯកសារពុទ្ធសករាជ2563នេះយើងយកនៅប្រធានបទពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រឬក៏ប្រវត្តិវិទ្យាដែលលើកឡើងនេះដើម្បីឲ្យជាការដាស់តឿនដល់យុវជនខ្មែរទាំងអស់បានចាប់អារម្មណ៍តើតើការសិក្សាប្រវត្តិវិទ្យានឹងពិតជាមានសារៈសំខាន់ឬក៏យ៉ាងណានោះចំពោះយុវជនខ្មែរបាទប៉ុន្តែមុនការចាប់ផ្ដើមខ្ញុំបាទសូមបង្វែររំលងអ្នកមកជួបជាមួយបេក្ខជនទាំងពីរដើម្បីឲ្យពួកគាត់បានធ្វើការស្វាគមន៍និងណែនាំខ្លួនជាពិសេសនោះគឺបង្ហាញនៅឆន្ទៈឬក៏ការបញ្ញាចិត្តក្នុងការចូលរួមប្រកួតនៅថ្ងៃនេះដើម្បីដណ្ដើមយកកៅអីឬក៏សម្បត្តិសម្រាប់ឡើងទៅវគ្គបន្តទៀតនៅក្នុងកម្មវិធីអ្នកបន្តវិញ
រដូវកាលទី2នេះដើម្បីខ្លាយជាម្ចាស់ជ័យលភីនៅក្នុងរដូវកាលរបស់យើងបាទអូខេជាការចាប់ដើមនេះខ្ញុំសូមផ្ដើមជួបជាមួយនឹងបងអូនប្រុសនៅខាងឆ្វេងដៃខ្ញុំបាទដើម្បីឲ្យគាត់បានណែនាំខ្លួនបាទបាទសូមជម្រាបសួរបងអូនបាទសូមបងអូនជួយណែនាំខ្លួនទៅទស្សនិកជនបាទទីកិច្ចចាប់ដើមអនុញ្ញាតឲ្យខ្ញុំបាទគោរពទៅដល់ទស្សនិកជនដែលកំពុងតែតាមដានទស្សនាក្នុងការ live ផ្ទាល់ពីភ្នាក់ងារបន្តវេនលើវិញ្ញាសាប្រគល់ប្រជែងដេញដោជាផ្នែកភាសាខ្មែររូបខ្ញុំបាទឈ្មោះច័ន្ទសេងថៃជាសិស្សអ្នកទី12ក1នៃសាលា Belty អន្តរជាតិទី5សាខាច្បារអំពៅថ្ងៃនេះខ្ញុំបច្ចុប្បន្នសិក្ដីសមនុស្សដើម្បីនឹងចូលរួមក្នុងការប្រគល់ប្រជែងជាមួយនឹងដៃគូឈ្មោះហេងឆេងហៀងទៅលើវិញ្ញាសាដ៏ក្តៅគគុកផ្ទុកនៅអត្តន័យដោយចោទធួថាតើការសិក្សាប្រវត្តិវិទ្យាដល់សារៈសំខាន់អ្វីខ្លះដល់យុវជនខ្មែរសូមអរគុណអូខេអរគុណបងអូនសេងថៃងារបងអូនខាងស្ដាំដៃវិញជំនួយសួរបាទអឺតើបងអូនសូមជួយណែនាំខ្លួននឹងការបញ្ញាចិត្តបាទអរសួស្ដីសិស្សនិស្សិតទាំងអស់គ្នានាងខ្ញុំឈ្មោះហេងឆេងហៀងមកពីវិទ្យាល័យហ៊ុនសែនស្អាងថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយជាខ្លាំងដែលបានចូលរួមប្រឡងក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី2នេះហើយថ្ងៃនេះពួកខ្ញុំឡើងបបោះស្រាយនៅក្នុងវិធានបទដែលបានតែថាតើការសិក្សាប្រវត្តិវិទ្យាមានអត្ថប្រយោជន៍ដូចម្តេចដែរចំពោះយុវជនបាទអរគុណអរគុណច្រើនបងប្អូនទាំងពីរដែលបានបង្ហាញចំណាប់អារម្មណ៍នឹងវត្តពលខ្លួនខ្លះខ្លះជុំវិញការសិក្សារបស់បងប្អូនដែលមកពីវិទ្យាល័យណាបាទហើយមុននឹងចាប់ដើមនៃការបកស្រាយវិធានបទនោះខ្ញុំសូមជម្រាបផងដែរថាលោកអ្នកក៏ជាគណៈកម្មការក្នុងការដាក់បន្ទុកដល់បេក្ខជនទាំងពីរផងដែរតាមរយៈការ like share លើ poster បេក្ខជនទាំងពីរដែលមាននៅលើ page អ្នកបន្តវេនបាទហើយ 20% ទៀតនោះគឺតាមរយៈការ vote នៅលើតំណ link ដែលយើងដាក់នៅខាងលើនៃការផ្សាយរបស់យើងនេះដើម្បីឲ្យលោកអ្នកបានចុច vote តាមរយៈការបង្ហាញសមត្ថភាពរបស់គាត់ហើយលោកអ្នកអាចធ្វើការសន្និដ្ឋានថាតើបេក្ខជនរូបណាពិតជាស័ក្តិសមក្នុងការខ្លាចជាអ្នកឈ្នះទៅវគ្គបន្តទៀតបាទហើយមួយវិញទៀតគឺខ្ញុំក៏សូមជម្រាបជូនផងដែរថាការប្រកួតរបស់យើងនៅតែបន្តហើយរហូតទៅដល់យ៉ាងហោចណាស់ក៏យើងទៅដល់ដើមខែសំទុះដើមខែតុលាបាទហើយការប្រកួតវិញ្ញាសាជិះនឹងដល់ជាភាសាអង់គ្លេសយើងនៅតែបន្តបើករហូតទៅដល់ចុងខែមិថុនានេះបាទមួយវិញទៀតក៏ខ្ញុំក៏សូមជម្រាបផងដែរថាលោកអ្នកអាចខមមិនចោលសួរដល់បេក្ខជនទាំងពីរផងដែរតាមរយៈខមមិននៅខាងក្រោមនៃការ live របស់យើងនេះខ្ញុំបាទនឹងជម្រើសយកសំណួរណាដែលពាក់ព័ន្ធនឹងប្រធានបទដើម្បីចោលសួរទៅដល់បេក្ខជនទាំងពីរនៅក្នុងវគ្គទី2បាទអូខេមុននឹងចាប់ដើមខ្ញុំសូមសួរបន្តិចតើបងអូនរាល់ថ្ងៃមានសិក្សាប្រវត្តិវិទ្យាទេបាទនៅវិទ្យាល័យបាទបាទហើយចូលចិត្តរៀនទេប្រវត្តិវិទ្យាទាំងពីរបាទតាពីនេះបាទចូលចិត្តបាទអូខេបេក្ខជនទាំងពីរបានបង្ហាញថាគាត់ពិតជាចូលចិត្តក្នុងការសិក្សាប្រវត្តិវិទ្យាបាទបើទោះបីជាឥឡូវនេះខ្ញុំអត់ដឹងថាគាត់រៀនវិទ្យាសាស្ត្រពិតឬក៏សង្គមទេប៉ុន្តែគាត់ចូលចិត្តក្នុងការសិក្សាប្រវត្តិវិទ្យាប៉ុន្តែចង់ដឹងថាតើការបកស្រាយរបស់គាត់ពាក់ព័ន្ធនឹងធានបទរបស់យើងសួរថាតើការសិក្សាប្រវត្តិវិទ្យាមានសារៈសំខាន់យ៉ាងដូចម្ដេចចំពោះយុវជនខ្មែរនោះសូមទៅទស្សនាទាំងអស់គ្នាលើការបកស្រាយរបស់បេក្ខជនទាំងពីរបាទដោយការចាប់ផ្ដើមខ្ញុំសូមអនុញ្ញាតឲ្យបងប្រុសនៅខាងឆ្វេងដៃខ្ញុំបាទជាអ្នកនាំមុខដោយបងមានពេល3នាទីក្នុងការបកស្រាយបាទសូមចាប់ផ្ដើមសូមគោរពម្ដងទៀតបើខ្ញុំនឹងបកស្រាយលើប្រធានបទប្រទេសកម្ពុជារបស់យើងបានឆ្លងកាត់នូវសម័យកាលជាច្រើនដូចជាសម័យកាលអង្គរសម័យកាលចេនឡាសម័យកាលអាណាចក្រភ្នំនិងសម័យកាលលង្វែកដោយសង្កេតឃើញថាក្នុងសម័យកាលអង្គរគឺជាសម័យកាលមួយដែលធ្វើឲ្យប្រទេសកម្ពុជារបស់យើងឈានទៅដល់កម្រិតកំពូលមានភាពល្បីល្បាញទូទាំងទ្វីបអាស៊ីអាគ្នេយ៍ប
ប៉ុន្តែអស់រយៈពេល100ឆ្នាំជាងមកប្រទេសកម្ពុជារបស់យើងក៏បានឆ្លងកាត់នៅរបបជាច្រើនដូចជារបបអាណានិគមនិយមបារាំងរបបសាធារណរដ្ឋខ្មែររបបសង្គមរាស្ត្រនិយមនិងរបបកម្ពុជាប្រជាធិបតេយ្យក្នុងរចំណោមរបបទាំងនោះយើងសង្កេតឃើញថារបបកម្ពុជាប្រជាធិបតេយ្យគឺជារបបមួយដែលធ្វើឲ្យប្រទេសកម្ពុជានិងសេដ្ឋកិច្ចខ្មែរធ្លាក់ដល់កម្រិតបាតសូន្យប៉ុន្តែបច្ចុប្បន្ននេះគឺយើងស្ថិតនៅក្នុងព្រះរាជាណាចក្រកម្ពុជាទី2ដែលកំពុងស្ដារប្រទេសជាតិឡើងវិញដើម្បីជាសក្ខីភាពឆ្លើយតបនឹងប្រធានបទខាងលើអនុញ្ញាតឲ្យខ្ញុំបាទបង្ហាញនៅតលហើយកចំនួន2ដែលឆ្លើយតបទៅនឹងប្រធានបទខាងលើតលហើយកទី1ការសិក្សាប្រវត្តិវិទ្យាបានផ្ដល់សារៈសំខាន់ចំពោះយុវជនយុវតីខ្មែរដែលជាទំពាំងស្នងរស័យក្នុងការថែរក្សាអត្តសញ្ញាណជាតិខ្មែរឲ្យគង់វង្សនៅលើឆាកអន្តរជាតិស្គាល់ច្បាស់នៅប្រភពនៃលក្ខណៈវប្បធម៌អរិយធម៌របស់ជាតិខ្មែរតាមរយៈអរិយបទដេកដើរឆងគុយទំលៀមទម្លាប់ប្រពៃណីជំនឿសាសនានិងសិល្បៈមានវិធានការការពារនិងទប់ស្កាត់នៅវប្បធម៌អរិយធម៌បរទេសដែលមកបំផ្លាញនៅវប្បធម៌អរិយធម៌របស់ជាតិខ្លួនមានទុនក្នុងការបញ្យល់និងណែនាំឲ្យមហាជនទូទៅគេយល់និងស្វែងយល់កាន់តែច្បាស់និងមានចិត្តឆានតាក់ស្រឡាញ់នឹងសម្បត្តិវប្បធម៌និងប្រវត្តិសាស្ត្រដែលនៅជុំវិញខ្លួនគេដែលជាគេបរដករបស់បព្វបុរសដែលបន្តទុកឲ្យចេះផ្សារភ្ជាប់នៅចំណេះដឹងទូទៅស្ដីពីវប្បធម៌ជាតិនិងអន្តរជាតិរួមជាមួយនឹងមុខវិជ្ជាឯកទេសផ្ទាល់របស់ខ្លួនដើម្បីលើកកម្ពស់ការអប់រំអប់រំយើងទាំងអស់គ្នាដែលជាយុវជនខ្មែរថែមទាំងឲ្យយុវជនយុវតីខ្មែរសិក្សាកាន់តែស៊ីជម្រៅនៅអត្តសញ្ញាណជាតិខ្មែរនិងដួងព្រលឹងជាតិខ្មែរតលហីកទី2ការសិក្សាប្រវត្តិវិទ្យាឬប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាបានផ្ដល់នូវចំណេះដឹងយ៉ាងច្រើនដល់លោកខាងផ្នែកកសិកម្មសេដ្ឋកិច្ចនយោបាយរដ្ឋបាលនិងរបៀបរបបក្នុងការរស់នៅនិងការសាមគ្គីគ្នាចេះរស់នៅក្នុងសង្គមជាមួយគ្នាប្រកបដោយការស្រឡាញ់គ្នាគោរពគ្នាទៅវិញទៅមកដោយចរិយាធម៌និងគុណធម៌សិក្សាពីមនុស្សជាតិវប្បធម៌ជាតិនិងអន្តរជាតិប្រកបដោយការស្រឡាញ់រាប់អានគ្នាដល់មិនប្រកាន់ពូជសាសន៍ពណ៌សម្បុរជំនឿសាសនាទាំងទាំងឲ្យយុវជនខ្មែរបានយកនៅវិធានការឬវិធីសាស្ត្រផ្សេងៗនៃសម័យកាលនីមួយៗដែលបានរីចម្រើនមកអភិវឌ្ឍនៅសេដ្ឋកិច្ចជាតិខ្មែរបានរីចម្រើនផងដែរនឹងអាចសាមគ្គីគ្នាស្រឡាញ់មនុស្សជាតិស្រឡាញ់យុត្តិធម៌នៅលើសកលលោកដូចជាមានពាក្យស្លោកមួយបានពោលថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកានកាសូមអរគុណអរគុណអរគុណឃើញថាការបកស្រាយរបស់អូនចាំទាំងថៃវាទៅលូនដូចចាក់ទឹកហូរអញ្ចឹងបាទប៉ុន្តែយើងចង់នឹងតើបេក្ខជនសំទុះបេក្ខនីរបស់យើងខ្លាំងប៉ុណ្ណានោះសូមទៅទស្សនាទាំងអស់គ្នាហើយចាំស្ដាប់មើលថាតើតលៃកោរបស់គាត់នឹងពិតជាពិសេសឬក៏មានអ្វីប្លែកពីការលើកឡើងរបស់បងអូនចាំសេងថៃប៉ុន្តែមុនការអនុញ្ញាតឲ្យបងអូនស្រីបកស្រាយសូមស្នើឲ្យលោកអ្នកចូលរួម live share ម្នាក់មួយសិនដើម្បីឲ្យមិត្តភក្តិដទៃទៀតបានចូលរួមទស្សនានិងគាំទ្រដល់បេក្ខជនទាំងពីរផងដែរបាទការចូលរួមគាំទ្រដល់បេក្ខជនយុវជនរបស់យើងគឺជាការចូលរួមលើកស្ទួយធនធានមនុស្សនៅកម្ពុជាឲ្យកាន់តែមានសក្តានុពលបាទអូខេងារបងប្អូនស្រីតើបងប្អូនស្រីយល់យ៉ាងម៉េចដែរចំពោះការលើកឡើងរបស់បងអូនចាន់សិង្ហថៃហើយតើបងប្អូនមានអីដើម្បីបកស្រាយទៅលើប្រធានបទរបស់យើងនៅថ្ងៃនេះបាទដល់បងប្អូនមានពេល3នាទីដូចគ្នាបាទសូមចាប់ដើមអគុណសម្រាប់សំណួរការសិក្សាប្រវត្តិវិទ្យាគឺជាការសិក្សាមួយពីអ្វីដែលបានកើតឡើងនៅកាលនៅសម័យកាលដែលកន្លងផុតទៅហើយបើការហើយការសិក្សាប្រវត្តិវិទ្យានេះគឺមានអត្ថប្រយោជន៍ជាច្រើនមែនតើហើយថ្ងៃនេះខ្ញុំជ្រើសរើសយកអត្ថប្រយោជន៍តែ3ទេដែលសម្រាប់លើកយកមកបកស្រាយទី1គឺបើយើងចេះប្រវត្តិវិទ្យាគឺអាចធ្វើឲ្យយើងខ្លាចជាអ្នកដឹកនាំល្អម្នាក់និងខ្លាចជាអ្នកនយោបាយល្អម្នាក់ព្រោះថាអ្នកនយោបាយដែល
ជាអ្នកដឹកនាំល្អអ្នកនយោបាយល្អគឺសុទ្ធតែជាអ្នកដែលចេះដឹងច្បាស់ថាប្រវត្តិសាស្ត្រអឺតួយ៉ាងនៅក្នុងប្រទេសកម្ពុជាយើងគឺសម្តេចព្រះអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកគឺជានាយករដ្ឋមន្ត្រីរបស់កម្ពុជាបច្ចុប្បន្នលោកសុទ្ធតែគាត់គឺជាអ្នកដែលចេះច្បាស់នៅប្រវត្តិវិទ្យាមួយរូបព្រោះថាអ្វីដែលគាត់បានកសាងមកតាំងពីជាពិសេសនៅក្នុងសម័យប្រទេសកម្ពុជានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យគឺឆ្លងបញ្ចាំងឃើញថាប្រទេសកម្ពុជាពេលនោះគឺធ្លាក់ចុះមែនតើប៉ុន្តែដោយសារតែការសិក្សាស្រាវជ្រាវរបស់គាត់គាត់ក៏បានរកឃើញវិធីដែលជួយដោះដែលដែលជួយធ្វើឲ្យរបបនេះរួចផុតពីរបបនេះប្រទេសកម្ពុជារួចផុតពីរបបនេះបានគឺលោកបានបង្កើតគោលនយោបាយឆ្នះឆ្នះដើម្បីដោះស្រាយបញ្ហាដោយធ្វើដោយសារតែគោលនយោបាយឆ្នះឆ្នះនេះហើយទើបលោកអាចទើបធ្វើឲ្យខ្មែរក្រហមបានចោះចូលក្នុងជួររាជរដ្ឋាភិបាលនៅក្នុងឆ្នាំ1999បានដែលពេលនោះហើយដែលធ្វើឲ្យប្រទេសកម្ពុជាយើងមានសន្តិភាពពេញលេញហើយទី2នោះគឺការសិក្សាប្រវត្តិវិទ្យាធ្វើឲ្យយុវជនសម័យយើងនឹងគឺចេះច្បាស់នៅប្រវត្តិវិទ្យាតាំងពីសម័យរុងរឿងដូចជាសម័យមហានគរជាដើមដែលបានបន្តនៅប្រាង្គប្រាសាទនានាទុកជាកេរដំណែលដូច្នោះហើយពេលដែលយើងចេះអញ្ចឹងហើយយើងអាចក្លាយជាធ្វើជាមគ្គទេសទេសចរដោយយើងគ្រាន់តែបូករួមជាមួយនឹងភាសា2ទៅ3ភាសាបន្ថែមទៀតដូចជាការចេះដឹងនេះអ្នកបូកទេសទេសចរនេះគឺចាអនគឺជាអ្នកដែលផ្សព្វផ្សាយពីវប្បធម៌ទៅកាន់ទៅកាន់ខាងក្រៅបានច្រើនជាងគេព្រោះថាគាត់អាចប្រយោជន៍ភ្ញៀវទេសចរដែលបានមកទស្សនានៅក្នុងប្រទេសកម្ពុជាបានច្រើនហើយមួយវិញទៀតសម្រាប់អ្នកដែលថាមិនបានធ្វើជាមគ្គទេសចរទេប៉ុន្តែចង់ផ្សព្វផ្សាយដោយពួកគាត់មានគំនិតឆ្នៃប្រឌិតដោយយករូបដូចជាប្រាសាទសាសនានីអប្សរារូបប្រាសាទអង្គរវត្តដាក់ទៅលើវត្ថុអនុស្សាវរីយ៍ផ្សេងឲ្យភ្ញៀវទេសចរមកដែលមកកាន់ប្រទេសកម្ពុជាហ្នឹងតែងយកទៅដើម្បីហើយនេះហើយគឺធ្វើឲ្យពពកប្រទេសកម្ពុជាយើងហ្នឹងគេនៅតែចងចាំរហូតហើយមួយវិញទៀតតួយ៉ាងដូចនៅក្នុងកម្មវិធីអ្នកបន្តវេននេះផ្ទាល់ដោយលោកបានជ្រើសយករូបព្រះបានជ័យវរ្ម័នទី7យកធ្វើជា logo នៃកម្មវិធីផ្ទាល់ដូចនេះហើយចង់បញ្ជាក់ឃើញថាអ្នកដែលបង្កើតកម្មវិធីនេះឡើងមកគឺមានពោះពេញទៅដោយថាគាត់បានសិក្សាពីប្រវត្តិជាច្បាស់លាស់ណាស់ដែលគាត់បានជ្រើសយករូបព្រះបាទជ័យវរ្ម័នទី7នេះយកមកដាក់លើ logo នេះផងដែរហើយមួយវិញទៀតគឺការសិក្សាប្រវត្តិវិទ្យាគឺជួយបណ្ដុះស្មារតីឲ្យយុវជនខ្មែរស្រឡាញ់មានចិត្តស្រឡាញ់និងសាហាជាតិខ្លួនតើយើងដឹងហើយថាប្រទេសកម្ពុជាធ្លាប់ធ្លាក់ចូលក្នុងភ្លុកភ្លើងសង្គ្រាមតាំងពីឆ្នាំ1970មកអញ្ចឹងបានន័យថាវាមានប្រវត្តិជូរចត់ខ្លាំងណាស់នៅពេលដែលយើងបានសិក្សាពីប្រវត្តិវិជាពេលសម័យហ្នឹងមកអញ្ចឹងបានន័យថាយើងដឹងពីភាពជូរចត់ពីភាពលំបាកនៃប្រជាជនរបស់យើងកាលពីសម័យហ្នឹងអញ្ចឹងបានន័យថាបណ្ដុះស្មារតីឲ្យយើងគិតថាយើងអត់គួតអភិវឌ្ឍធ្វើឲ្យប្រទេសខ្លួនឯងទៅដល់ពេលហ្នឹងទៀតដែរគឺយើងត្រូវមានចិត្តថាត្រូវតែធ្វើឲ្យប្រទេសខ្លួនឯងរីកចម្រើនធ្វើឲ្យប្រទេសខ្លួនឯងក្លាយជាប្រទេសអភិវឌ្ឍឲ្យដូចឲ្យទាន់អរិយប្រទេសលើពិភពលោកសរុបក្តីមកការសិក្សាប្រវត្តិវិទ្យាពិតជាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់យុវជនបាទអូខេអរគុណច្រើនបងប្អូនទាំងពីរដែលបានបកស្រាយមានន័យថាមួយគូនេះពិតជា
ធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍ខ្លាំងទាំងការបកស្រាយទៅលើប្រធានបទរបស់យើងនៅថ្ងៃនេះឃើញថាពិតជារលូនមែនទែនហើយក៏មាននៅតែលៃកោដែលប្រកបដោយអត្តន័យដូចជាដ៏មយ៉ាងសម្រាប់ប្រជាពលរដ្ឋក៏ដូចជាយុវជនរបស់យើងទាំងមូលក្នុងការងាកមកចាប់អារម្មណ៍លើការសិក្សាប្រវត្តិវិទ្យាបាទប៉ុន្តែមុននឹងខ្ញុំបកគោលសំណួរខ្ញុំចង់ផ្ដល់ឱកាសឲ្យបងទាំងពីរបានបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកបន្តិចទៀតថាតើគាត់យល់យ៉ាងម៉េចចំពោះការលើកឡើងរបស់ភាគីនីមួយនីមួយដូច្នេះសូមសួរបងសេងថៃវិញតើយល់យ៉ាងម៉េចចំពោះការលើកឡើងរបស់បងខាងមកពីវិទ្យាល័យហ៊ុនសែនស្អាងបាទបងស្រីតើអញ្ចឹងបងមានពេល1នាទីដើម្បីបន្ថែមនឹងបំពេញទៅលើទស្សនៈបងអូនយល់ឃើញនឹងទស្សនៈរបស់បងអូនមកពីវិទ្យាល័យស្អាងបាទអរគុណបងអញ្ចឹងខ្ញុំសូមបន្ថែមទៅលើដៃគូរបស់ខ្ញុំគាត់បាននិយាយថាសម្ដេចអគ្គមហាសេនាធិការជន់សែងបានប្រើនៅនយោបាយឈ្នះឈ្នះប៉ុន្តែគួរតែដាក់កន្លែងនេះបន្ថែមទៀតដោយសារនយោបាយឈ្នះឈ្នះពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រចតកោនអាណត្តិទី6ដំណាក់ទី4មុំទី1ដែលបានធ្វើឲ្យប្រទេសកម្ពុជារបស់យើងបានរីកចម្រើននិងកាន់តែឲ្យយើងថែទាំនិងថែរក្សានៅវប្បធម៌ជាតិនិងវរសាស្ត្ររបស់ខ្មែរយើងបានគង់វង្សសូមអរគុណបាទអូខេដល់ឡាយខាងបងអូនស្រីវិញតើបងអូនមានអីបន្ថែមទៅលើទស្សនៈរបស់គាត់បំពេញទៅលើទស្សនៈបងអូនហើយនឹងទស្សនៈរបស់គាត់លើកឡើងបាទអញ្ចឹងមួយនាទីដូចគ្នានឹងការបន្ថែមបាទចាអរគុណសម្រាប់សំណួរអ្វីដែលដៃគូរបស់ខ្ញុំបាននិយាយគឺគាត់បានចាឲ្យគាត់បានបង្ហាញអ្វីដែលត្រូវអស់ហើយប៉ុន្តែមានចំណុចបន្ថែមទៀតដែលថាការសិក្សាប្រវត្តិវិទ្យានេះគឺវាមានចំណុចគឺចង់ឲ្យថាវាមានអត្ថន័យអត្ថប្រយោជន៍ទូលំទូលាយចង់មកន័យថាវាមិនត្រឹមតែធ្វើឲ្យប្រទេសខាងក្រៅយើងទទួលបានវប្បធម៌របស់យើងតែប៉ុណ្ណឹងឯងយើងក៏អាចទទួលបានវប្បធម៌ពីប្រទេសខាងពីវប្បធម៌ល្អល្អពីខាងក្រៅមកចូលខាងក្នុងប្រទេសយើងផងដែរហើយមួយវិញទៀតការផ្សព្វផ្សាយវប្បធម៌ចេញទៅក្រៅគឺយើងត្រូវតែទទួលបាននៅវប្បធម៌ទទួលយកនៅវប្បធម៌ដែលល្អហើយมันទទួលយកនៅវប្បធម៌ដែរលក្ខណៈជាវប្បធម៌มันល្អចូលមកក្នុងប្រទេសយើងបានទេបាទអរគុណអរគុណដែលបានបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកទៅលើទស្សនៈដែលបានបកស្រាយលើធានបរបស់យើងនៅថ្ងៃនេះថាតើការសិក្សាប្រវត្តិវិជាមានសារៈសំខាន់យ៉ាងដូចម្ដេចចំពោះយុវជនខ្មែរបាទអូខេមុនខ្ញុំបាទប្រកាសសំណួរមួយសំណួរនឹងមុននឹងបញ្ចប់ការបកស្រាយនៅក្នុងវគ្គទី1នេះខ្ញុំសូមស្នើសូមឲ្យលោករស្មីកញ្ញាទាំងអស់ព្រមទាំងមិត្តដែលនិយមតាមដានពេញអ្នកបន្តវេនសូមចូលរួម like share ម្នាក់មួយហើយបើសិនជាបាន like share ហើយសូម comment ថា yes និងដាន់ផងដើម្បីជាការលើកទឹកចិត្តបង្ហាញថាលោកអ្នកបានចូលរួមបាទការចូលរួមរបស់យើងគាំទ្រដល់ប្រជាជនបៃកានរីក៏ដូចជាយុវជនរបស់យើងគឺជាការជំរុញលើកទឹកចិត្តឲ្យយុវជនខ្មែរកាន់តែពង្រឹងសមត្ថភាពបន្ថែមទៀតដើម្បីលើកស្ទួយមុខមាត់កម្ពុជាឲ្យស្មើមុខស្មើមាត់ជាមួយនឹងប្រទេសនៅលើឆាកអន្តរជាតិបាទសំណួររបស់ខ្ញុំចង់ចោទសួរទៅបេក្ខជនទាំងពីរមួយសំណួរថាតើមូលហេតុអីបែបជាយុវជនខ្មែរមួយចំនួនហាក់បីដូចជាមិនចូលចិត្តសិក្សាប្រវត្តិវិទ្យាបាទបាទតន់សំណួរហើយបាទជាការនាំមុខសូមឲ្យបងអូនស្រីមកបងអូនស្រីឆេងហៀងជាអ្នកនាំមុខវិញដែលបងអូនមានពេល2នាទីសំដងមានពេល2នាទីលើការបកស្រាយលើសំណួរមួយនេះបាទសូមចាប់ដើមអរគុណសម្រាប់សំណួរដោយសារតែមូលហេតុដែលយុវជនកម្ពុជាមួយចំនួនមិនទាន់បានយល់ច្បាស់ពីមិនបានចូលចិត្តរៀនប្រវត្តិវិទ្យាដោយសារតែទី1នោះគឺគាត់អត់បានយល់ពីតម្លៃនៃប្រវត្តិវិទ្យានោះទេហើយមួយខ្ញុំសូមបកស្រាយចំនួន2ចំណុចទៅលើនេះដោយសារទី1គឺដោយសារតែពួកគាត់អត់ទាន់បានយល់ពីតម្លៃនៅឡើយអញ្ចឹងមានន័យថាគាត់អត់គិតថាប្រវត្តិវិទ្យាគឺជាអ្វីដែលបានប្រឡងគោះហើយអញ្ចឹងមានន័យថាគាត់អត់ត្រូវដឹងទៀតទេប៉ុន្តែគាត់អត់បានគិតថា
អ្វីដែលគាត់គិតនោះវាអត់ត្រូវទេអញ្ចឹងហើយមួយទៀតមកចឋានជុំវិញខ្លួនពេលខ្លះមិនមែនគាត់អាចដឹងហើយអញ្ចឹងមកនេះមកចឋានជុំវិញគាត់អត់ជំរុញគាត់ទៀតចាំហើយហេតុនេះហើយទៅគាត់មិនអាចទេថាយល់ពីអត្តន័យនិងអត្ថប្រយោជន៍នៃការសិក្សាប្រវត្តិវិទ្យាឲ្យបានទូលំទូលាយជាងនេះហើយមួយវិញទៀតការសិក្សាប្រវត្តិវិទ្យាទៀតសោតវាមានភាពស្មុគស្មាញច្រើនហើយលក្ខណៈថាវាបើយើងអត់យល់ពីវាបានច្បាស់វាជាលក្ខណៈមួយមានលក្ខណៈញ៉ៃញ៉ៃច្រើនហើយការសិក្សាប្រវត្តិវិទ្យានេះវាដូចថាអត់ទៅមានអ្នកដឹងច្បាស់ច្រើនគាត់ទទួលយកពីអ្នកដែលអត់ទៅដឹងច្បាស់ច្រើនអញ្ចឹងណាហើយគាត់ហើយក៏អត់គាត់អត់បានខិតខំប្រឹងប្រែងក្នុងការស្វែងរកអ្វីដែលល្អល្អចូលមកក្នុងខ្លួនគាត់បានច្រើនទៅដូចនេះហើយទៅគាត់អត់បានយល់ពីអត្ថប្រយោជន៍នៃការសិក្សាប្រវត្តិវិទ្យានេះឯងបាទអរគុណអរគុណបងអូនឆេងហៀងបាទដែលជាសិស្សមកពីវិទ្យាល័យហ៊ុនសែនស្អាងខេត្តកណ្ដាលបាទងាកមកជួបបងអូនប្រុសចាំសេងថៃមកពីសាលាបេធីអន្តរជាតិសាខាទី5នៅរាជធានីភ្នំពេញយើងវិញបាទតើតើគាត់យល់យ៉ាងម៉េចតាមមូលហេតុនេះបានជាយុវជនខ្មែរមួយចំនួនហាក់បីដូចជាមិនចូលចិត្តសិក្សាប្រវត្តិវិទ្យាបាទអូនមានពេល2នាទីដូចគ្នាបាទសូមចាប់បានសូមអរគុណសម្រាប់សំណួរបានជាយុវជនខ្មែរឬក៏សិស្សានុសិស្សខ្មែរមិនសូវចូលចិត្តនៅប្រវត្តិវិទ្យាដោយសារខ្ញុំគិតថាការសិក្សានៅប្រវត្តិវិទ្យាគឺជាការសិក្សាមួយជាបែបទន្ទេញមេរៀនអញ្ចឹងអ្នកខ្លះអត់ចូលចិត្តបែបទន្ទេញមេរៀនទេដូចជាពិសេសគឺសម័យសិស្សថ្នាក់ទី12នេះតែម្ដងគឺភាគច្រើនគាត់ផ្ដោតទៅលើការជាលំហាត់ឬក៏ជាការកណិតវិញដោយសារគាត់គិតថាមុខវិជ្ជាការទន្ទេញគឺងាយស្រួលមែនទែនប៉ុន្តែគាត់យល់នឹងគឺការខុសមែនទែនតែម្ដងដោយសារតែការសិក្សានៅប្រវត្តិវិទ្យាមួយហ្នឹងគឺជាការសិក្សាមួយដ៏ចាំបាច់បំផុតអញ្ចឹងខ្ញុំសូមអំពាវនាវដល់អ្នកនរអគ្នាឲ្យចូលរួមសិក្សានៅប្រវត្តិវិទ្យាឲ្យកាន់តែច្រើនព្រោះថាអត្ថន័យនិងអត្ថប្រយោជន៍នៃការសិក្សាប្រវត្តិវិទ្យាពិតជាមានសារៈសំខាន់មែនទែនហើយម្យ៉ាងមួយទៀតគឺការសិក្សាប្រវត្តិវិទ្យាពិតជាមានសារៈសំខាន់នាពេលបច្ចុប្បន្នដោយសារតែឥឡូវប្រទេសនៅបណ្ដាពិភពលោកបានប្រគល់ប្រជែងគ្នានៅវប្បធម៌រៀងៗខ្លួនដូច្នេះយើងដែលជាកូនខ្មែរគួរតែដឹងពីប្រវត្តិសាស្ត្រនិងប្រវត្តិវិទ្យារបស់ខ្មែរយើងដើម្បីទៅប្រគល់ជាមួយប្រទេសដទៃឲ្យបានជោគជ័យផងដែរហើយទួយបំយ៉ាងមួយទៀតគឺការសិក្សាប្រវត្តិវិទ្យាវាមានលក្ខណៈពិបាកមែនប៉ុន្តែបើយើងកាន់តែងាយស្រួលវាកាន់បើយើងកាន់តែយល់កាន់តែគិតទៅដល់វាកាន់តែងាយស្រួលសម្រាប់យើងដូច្នេះប្រវត្តិវិទ្យាមានសារៈសំខាន់ដោយដែលខ្ញុំបានបកស្រាយអញ្ចឹងមានន័យថាមានតែមួយចំណុចទេដែលបងលើកឡើងគឺដោយសារតែជាមុខវិជ្ជាទន្ទេញដែលធ្វើឲ្យសិស្សមួយចំនួនគាត់មិនចូលចិត្តបាទអូខេខ្ញុំសូមជួបដោយសារនីតិនៅសល់អញ្ចឹងធ្វើម៉េចដើម្បីឲ្យឈ្នួលនាងជាប្អូនជាសិស្សម្នាក់នៅក្នុងថ្នាក់ទី12ជាគំរូមួយមួយរូបផងដែរហើយសង្ឃឹមថានៅក្នុងការប្រកួតថ្ងៃនេះអាចជាការជាតំណាងមួយជាទស្សនៈមួយជាឧត្តមគតិមួយដើម្បីចែកមេទៅដល់យុវជនខ្មែរយើងក្នុងការពង្រឹងឬក៏ចាប់ងាកចាប់អារម្មណ៍លើប្រវត្តិវិទ្យាអញ្ចឹងក្នុងនាមជាបងប្អូនជាអ្នកគំរូមួយជាអ្នកបន្តវេនមួយតើបងប្អូននឹងធ្វើអ្វីដើម្បីជំរុញឲ្យយុវជនខ្មែរយើងនឹងគាត់ងាកមកចាប់អារម្មណ៍សិក្សាប្រវត្តិវិទ្យាអញ្ចឹងបងប្អូនមានពេល1នាទីបាទបាទចឹងសូមអរគុណដើម្បីជាគំរូដើម្បីឲ្យអ្នកដតីសិក្សានៅប្រវត្តិវិទ្យាគឺខ្ញុំចាប់ផ្ដើមពីខ្លួនខ្ញុំផ្ទាល់អញ្ចឹងខ្ញុំចាប់ផ្ដើមស្រឡាញ់នៅមុខវិជ្ជាប្រវត្តិវិទ្យាហ្នឹងខ្ញុំចេះផ្សព្វផ្សាយនៅវប្បធម៌អរិយធម៌របស់ខ្ញុំដែលនៅក្នុងប្រទេសកម្ពុជាទៅកាន់អ្នកដទៃអញ្ចឹងប្រសិនបើខ្ញុំចេះក្បួនខ្នាតនឹងការផ្សព្វផ្សាយនេះបានល្អអ្នកដទៃមើលមកក៏គេចាប់អារម្មណ៍ទៅលើការសិក្សានៅប្រវត្តិវិទ្យានឹងផងដែរបាទចាំឲ្យបងជួយបញ្ជាក់ថានឹងធ្វើអីចំណុច1 2 3ដើម្បីបង្ហាញថាចាប់ដើមអាចអនុវត្តបានណាចំណុចទី1គឺខ្ញុំផ្សព្វផ្សាយនៅតាមបណ្ដាញសង្គម Facebook ដែលជាបណ្ដាញមួយដែលល្បីនៅក្នុង
បណ្ដាប្រទេសនានាឯចំណុចទី2ខ្ញុំត្រូវមានវិធានការដើម្បីនឹងបង្ហាញអំពីការសិក្សានឹងកាន់តែល្អហើយនឹងចំណុចទី3នោះគឺការសិក្សានៅប្រវត្តិវិទ្យានឹងឲ្យពួកគាត់ដឹងថាមានសារៈសំខាន់សម្រាប់គាត់នៅថ្ងៃអនាគតសូមអូខេអរគុណអស់ពេលល្មមនេះបងប្អូនស្រីវិញមួយនាទីដូចគ្នាតើក្នុងនាមបងប្អូនជាអ្នកគំរូយុវជនគំរូអ្នកបន្តវេនគំរូសម្រាប់សិស្សានុសិស្សទី12ដូចបងប្អូនក៏ដូចជាសិស្សបងប្អូនជំនាន់ក្រោយឲ្យគាត់ងាកមកចាប់អារម្មណ៍លើការសិក្សាប្រវត្តិវិទ្យាអញ្ចឹងបងប្អូនមាននឹងធ្វើអ្វីដើម្បីឲ្យជំនួយឲ្យគាត់ចាប់អារម្មណ៍លើប្រវត្តិវិទ្យាបាទអរគុណសម្រាប់សំណួរដើម្បីឲ្យធ្វើឲ្យយុវជនជំនាន់ក្រោយសិក្សាប្រវត្តិវិទ្យាអញ្ចឹងគឺទី1គឺបណ្ដុះឲ្យគាត់មានស្មារតីថាការសិក្សាប្រវត្តិវិទ្យាគឺមានអត្ថប្រយោជន៍ច្រើនដោយដែលបានលើកឡើងខាងលើទាំងខ្ញុំផ្ទាល់ទាំងសិស្សថៃផ្ទាល់អញ្ចឹងហើយណាមួយទៀតគឺត្រូវតែបញ្ជ្រាបប្រវត្តិវិទ្យាចូលទៅក្នុងកម្មវិធីសិក្សាតាំងពីថ្នាក់ក្រោមក្រោមមកហើយប្រាប់គាត់ពីថាការរៀនប្រវត្តិវិទ្យាមានសារៈសំខាន់ផ្សេងផ្សេងប្រាប់គាត់ពីសារៈសំខាន់នៃប្រវត្តិវិទ្យាហើយមួយវិញទៀតគឺការធ្វើឲ្យមុខវិជ្ជាប្រវត្តិវិទ្យាងាយស្រួលក្នុងការរៀនទី1ថាយើងអាចបំបែកមេរៀនជាទូទៅហើយទីពីរហើយសម្រាប់អ្នកដែលបង្រៀនវិញគឺត្រូវឲ្យគាត់មានវិធីសាស្ត្រក្នុងការបង្រៀនទៅកាន់សិស្សានុសិស្សជំនាន់ក្រោយឲ្យគាត់យល់ថាការសិក្សាប្រវត្តិវិទ្យាងាយស្រួលរៀនហើយវាមានអត្ថន័យនិងជួយគាត់ឲ្យមានអត្ថប្រយោជន៍ជាច្រើនផងដែរចា៎អូខេអរគុណអស់មកល្មមអាក្នុងការបកស្រាយនៅប្រធានបទមួយនេះបាទទស្សនជនជាទីគោរពនិងជាទីមេត្រីហើយសូមអរគុណចំពោះការតាមដាននិងតាមតាំងចាប់ដើមតាំងពីវគ្គដំបូងមកម្លេះនៅក្នុងវគ្គទី1នេះប៉ុន្តែខ្ញុំបាទសូមស្នើសុំឲ្យលោកស្រីនាងកញ្ញាបន្តចូលរួម live share ដើម្បីផ្ដល់ជូននៅការបកស្រាយដ៏ល្អសម្រាប់គូប្រកួតទី12មួយនេះបាទពិតជាពិសេសមែនហើយលើកយកនៅប្រធានបទពាក់ព័ន្ធនឹងការសិក្សាប្រវត្តិវិទ្យាបាទអញ្ចឹងបើសិនជាលោកអ្នកបានសេះហើយកុំភ្លេចជួយខមមិនថា yes ឬក៏ done ហើយមួយទៀតបើសិនជាមិនទាន់ទេសូមជួយ share បន្តហើយអាច mention ទៅមិត្តភក្តិដទៃទៀតនៅក្នុង comment នៅការ live របស់យើងនេះដើម្បីឲ្យគាត់អាចទទួលបាន notification លើទូរស័ព្ទ live របស់គាត់ហ្នឹងបានចូលមកទស្សនាទាំងអស់គ្នាបាទហើយមួយវិញទៀតក៏សូមស្នើសុំឲ្យលោកស្រីនាងកញ្ញាទាំងអស់ព្រមទាំងបងប្អូនដែលកំពុងទស្សនាការផ្សាយចូលរួមខមមិនសំណួរមកចោទសួរដល់បេក្ខជនទាំងពីរនៅក្នុងការប្រកួតនៅថ្ងៃនេះបាទអញ្ចឹងក្រណានេះខ្ញុំបាទរួមជាមួយបងប្អូនទាំងពីរសូមសម្រាកបន្តិចសិនជួបគ្នានៅវគ្គទី2ដែលជាវគ្គសួរឆ្លើយហើយសំណួរនឹងជ្រើសយកមកសួរបេក្ខជនទាំងពីរបើសិនជាខ្ញុំបាទទទួលសំណួរពីទស្សនិកជនតាមរយៈខមមិនបាទសូមសម្រាកសូមអរគុណកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេនសិស្សថ្នាក់ទី12ទូទាំងប្រទេសរដូវកាលទី2ឆ្នាំ2019កម្មវិធីនេះសហការរៀបចំដោយវិទ្យាស្ថាន CEO និង CEO Master Club ឧបត្ថម្ភធំដោយធនាគារឯកទេស Aeon Cambodia PLC សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិមកជូនដោយ campaign ឆ្នាំពណ៌ជាតិក្រុមហ៊ុនដែលទទួលបានវិញ្ញាបនបត្រលើស្តង់ដារប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001:2015
ីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវាជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សមកទទួលការបណ្ដុះបណ្ដាលផ្នែកបរិយាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនិស្សិតនិងទទួលបានការសិក្សាបន្ថែមលើជំនាញភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការរកឃើញទេពកោសល្យជោគជ័យពីកំណើតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនឹងទទួលបានប្រាក់ចំណូលខ្ពស់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023ការ៉េ6 555 023ការ៉េ6 999វិជាស្ថាន CEO ខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែសូមណែនាំ Eon Card ជាប័ណ្ណឥណទានប្រកបសម្រាប់លោកអ្នកការចុះឈ្មោះមានភាពងាយស្រួលនិងឆាប់រហ័សមិនគិតកម្រៃសេវាប្រចាំឆ្នាំនិងមិនត្រូវការប្រាក់ដង្កល់ទទួលបានការបញ្ចុះតម្លៃពិសេសរាល់ការប្រើប្រាស់ Eon Card និងសន្សំពិន្ទុបដូរយករង្វាន់ Eon Card នេះជាអ្វីដែលអ្នកត្រូវការកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេនសិស្សថ្នាក់ទី12ទូទាំងប្រទេសរដូវកាលទី2ឆ្នាំ2019កម្មវិធីនេះសហការរៀបចំដោយវិទ្យាស្ថាន CEO និង CEO Master Club ឧបត្ថម្ភធំដោយធនាគារឯកទេស Eon Cambodia PLC សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិសូមស្វាគមន៍មកកម្មវិធីរបស់យើងវគ្គទី2នេះបាទដែលយើងចាប់ផ្ដើមមកចោតសួរសំណួរដល់បេក្ខជនបន្តទៀតតាមរយៈដែលវគ្គនេះគឺយើងអនុញ្ញាតឲ្យបេក្ខជនរបស់យើងមានឱកាសចោតសួរគ្នាទៅវិញទៅមកប៉ុន្តែមុនចោតសួរខ្ញុំបាទនឹងជម្រើសយកសំណួរល្អៗពីបេក្ខជនដែលកំពុងទទួលសនាការផ្សាយរបស់យើងនៅក្នុងថ្ងៃនេះបាទហើយខ្ញុំបាទក៏បានទទួលសំណួរមួយចំនួនហើយពីបេក្ខជនដែលបានខមមិនចោតសួរតាំងពីព្រឹកមិញមកម្ល៉េះដែលក្រុមការងារបានខមបាន postនៅ poster មួយដើម្បីឲ្យលោកអ្នកបានចូលរួម comment សំណួរទុកសម្រាប់ជួសួរដល់បេក្ខជននៅក្នុងថ្ងៃនេះបាទឃើញថាការប្រកួតនៅក្នុងវគ្គទី1នេះឃើញថាក្តៅកពុកតែម្ដងលើការបកស្រាយរបស់បេក្ខជនទាំងពីរហើយពិតជាគួរឲ្យចាប់អារម្មណ៍ហើយអ្វីដែលសំខាន់នោះឃើញថាបេក្ខជនទាំងពីរបានលើកយកនៅអំណះអំណាងនិងភ័ស្តុតាងដ៏សមហេតុផលហើយជាភ័ស្តុតាងជាក់ស្ដែងហើយទទួលបានជារបាយការណ៍ជាខ្លឹមសារមួយប្រកបដោយបើនិយាយទៅគឺធ្ងន់មែនទែនដាក់ទៅជាអំណាចឡើងធ្ងន់មែនទែនក្នុងការទាញចំណាប់អារម្មណ៍គណៈកម្មការដាក់បន្ទុកបាទហើយសង្ឃឹមថាទស្សនិកជនទាំងអស់ក៏យល់ឃើញដូចនេះដែរហើយកុំភ្លេចចូលរួមទស្សនាបន្តទៀតដើម្បីផ្ដល់ឱកាសដល់ខ្លួនឯងសិក្សាបន្ថែមហើយមុននឹងធ្វើការសម្រេចចិត្តថាតើបេក្ខជនមួយណាស័ក្តិសមជាអ្នកឈ្នះទៅវគ្គបន្តបាទអញ្ចឹងយើងសូមចូលរួមទាំងអស់គ្នាកុំអានវ៉ូតមុនដោយសារតែធ្វើម៉េចឲ្យយើងមានសុភវិនិច្ឆ័យនឹងការកាត់សេចក្តីទៅលើបេក្ខជនទាំងពីរបាទសំណួរជាដំបូងចង់សួរទៅបេក្ខជនថាបាទត្រៀមហើយទេបាទអូខេអូខេអញ្ចឹងចូលឲ្យបេក្ខជនយើងសម្រួលអារម្មណ៍សិនបាទបេក្ខជនទាំងពីរគាត់ឃើញថាពេលខ្លះមានអារម្មណ៍ថាឃើញតែពងពួកក្តៅពេកកកក្តៅពេកទៅចង់អារម្មណ៍នៅស្ូវ
យើងថាមិនទាន់ស្ងប់ចិត្តណាបាទព្រោះបេក្ខជនទី2ពិតជាចង់ឈ្នះដូចគ្នាអញ្ចឹងសូមបង្កើននៅធម្មពលរៀងខ្លួនហើយសម្រួលអារម្មណ៍ដើម្បីគ្រប់គ្រងខ្លួនឯងហើយអាចផ្ដោតទៅលើការបកស្រាយនៅសំណួរដែលទទួលបានពីទស្សនិកជននិងសំណួររបស់ខ្ញុំបាទសំណួរទី1គឺចង់សួរថាខ្ញុំបាទសូមជ្រើសសំណួរមួយដែលគាត់ចោទដោយខមមិនសួរពីលោក account ឈ្មោះសុកលេងហៅបាទជាស្ដីបើខ្ញុំអាចអានខុសគាត់សួរថាតើការសិក្សាប្រវត្តិវិទ្យាបែបណាទើបអាចដឹងពីប្រវត្តិសាស្ត្រពិតប្រាកដតើសំណួរទេបងប្អូននៅពីបាទគាត់សួរថាតើការសិក្សាប្រវត្តិវិទ្យាបែបណាទើបអាចដឹងពីប្រវត្តិសាស្ត្រពិតប្រាកដតើនេះអូខេអញ្ចឹងគាត់ប្រោតថាយើងរៀនសិក្សាប្រវត្តិយើងប្រកាសជាដឹងប្រវត្តិសាស្ត្រហើយដែលគេទៅសេតាមសភៅមួយមួយប៉ុន្តែគាត់ចង់ប្រោតថាតើសិក្សាបែបណាអាចដឹងពីប្រវត្តិសាស្ត្រពិតប្រាកដបាទតើនេះបាទជាការនាំមុខសូមឲ្យប្អូនស្រីឆេងឆេងហៀងនាំមុខវិញសូមឆ្លើយតែ2នាទីបានហើយសម្រាប់វគ្គនេះដោយសារតែយើងឃើញថាទទួលបានសំណួរច្រើនពីទស្សនិកជនបាទអញ្ចឹងមានពេល2នាទីក្នុងការឆ្លើយនៅសំណួរមួយនេះបាទសូមចាប់បានសំណួរនេះខ្ញុំជម្រាបជូនថែមចេះគឺសំណួរគាត់ចោទសួរឈ្មោះថាសុកលេងហៅបាទគាត់សួរថាតើការសិក្សាប្រវត្តិវិទ្យាបែបណាទើបអាចដឹងពីប្រវត្តិសាស្ត្រពិតប្រាកដតើបាទអូខេអញ្ចឹងសូមសុកលេងហៅសូមបងឬក៏បងបន្តស្ដាប់លើការបកស្រាយរបស់បេក្ខជនទី2នៅសំណួរបងសូមចាប់បានបាទអរគុណសម្រាប់សំណួរបងការសិក្សាប្រវត្តិវិទ្យាគឺការសិក្សាប្រវត្តិវិទ្យាដែលត្រឹមត្រូវគឺជាការប្រវត្តិការសិក្សាឲ្យទី1គឺទាំងនៅសាលាទាំងខ្លួនឯងហើយមកចាត់ឋានខាងក្រៅក៏អាចជាការសិក្សាមួយដែលត្រឹមត្រូវផងដែរហើយយើងចេះជឿគ្រឿងថាមកចាត់ឋានណាដែលត្រឹមត្រូវសម្រាប់អ្វីដែលយើងចង់ចេះចង់ដឹងទី1គឺចំណុចដែលថាការសិក្សាតាមឯកសារត្រឹមត្រូវនោះគឺថាយើងត្រូវការសិក្សាពលវិជ្ជាគឺជាសិក្សាមួយដែលគិតតាំងពីសម័យកាលដំបូងមកអញ្ចឹងមានន័យថាសម័យកាលមួយមួយតែងតែមានការកត់ត្រាទុកជាឯកសារជាលេខអក្សរហើយតាមវត្ថុផ្សេងផ្សេងដែលអាចហាត់គិតតាំងបានអីអញ្ចឹងណាអញ្ចឹងមានន័យថាយើងគួរតែស្វែងយកស្វែងយកយកជ្រើសរើសយកឯកសារណាដែលគេថាយើងអាចជឿទុកចិត្តបានឯកសារណាដែលថាវាជាឯកសារផ្ទាល់មួយឯកសារត្រឹមត្រូវមួយហើយមួយវិញទៀតចំពោះចំណុចថាស្រាវជ្រាវខ្លួនឯងនោះគឺថាយើងអ្វីដែលយើងសិក្សាពីសៀវភៅមកវាជាផ្នែកមួយហើយអញ្ចឹងមកនេះថាយើងក៏ត្រូវសិក្សាស្វែងយកដោយខ្លួនឯងដែរយើងអត់ត្រូវពឹងសិភើទាំងអស់ហើយយើងត្រូវមើលតាមភាពជាក់ស្ដែងហើយមួយមិញទៀតចំណុចទី3ដែលខ្ញុំចង់បកស្រាយគឺសាកសួរអ្នកដែលមានចំណេះដឹងខាងប្រវត្តិវិទ្យាច្បាស់លាស់ដូចជាប្រវត្តិវិទូដែលជាអ្នកសិក្សាស្រាវជ្រាវពីប្រវត្តិប្រវត្តិសាស្ត្ររបស់ប្រទេសមួយមួយឲ្យបានច្បាស់លាស់ជាងនឹងណាមួយទៀតព្រោះថាប្រវត្តិវិទូគឺគាត់ស្រាវជ្រាវខ្លួនឯងអញ្ចឹងមានន័យថាគាត់អាចដឹងច្បាស់ពីកលើសពីបញ្ហាផ្សេងផ្សេងដែលតាក់ទងទៅនឹងប្រវត្តិសាស្ត្រអ្វីដែលបានកើតឡើងពីមួយចំនួនទៅមួយចំនួនច្បាស់ជាងអ្នកដែលទៅសរសេរលេខអក្សរនឹងទៀតក៏ថាបានចាសូមអរគុណអរគុណបងប្អូនងាកបងប្អូនសេចក្ដីសេចក្ដីថៃវិញតន់សំណួររបស់បងយ៉ាត់សួរទេសំទោសសំណួរដែលទស្សនជនបានលើកឡើងទេបាទអញ្ចឹងបងប្អូនមានពេល2នាទីនឹងការបកស្រាយនៅសំណួរមួយនេះសូមចាប់ផ្ដើមបាទខ្ញុំសូមបងប្អូនដល់សំណួររបស់បងហេងឡូវអញ្ចឹងការសិក្សាបែបណាដើម្បីឲ្យការសិក្សាប្រវត្តិវិទ្យានឹងចំគោលដៅអញ្ចឹងដល់ខ្ញុំមាន
3 4 ចំណុចដែរសម្រាប់ការលើកឡើងទី1គឺការសិក្សាឲ្យចំគោលដៅនៃប្រវត្តិវិទ្យាដែលយើងកំពុងតែសិក្សាប្រសិនបើយើងសិក្សាខុសពីគោលដៅដែលយើងសិក្សាវាប្រកបជាបរាជ័យក្នុងការសិក្សានៅប្រវត្តិសាស្ត្រណាមួយដែលយើងចង់សិក្សាយើងត្រូវដឹងកាន់តែច្បាស់អំពីទីតាំងស្ថានភាពនិងអ្វីផ្សេងៗដែលជាធាតុប៉ិតនៅក្នុងការយើងចង់សិក្សានៅប្រវត្តិវិទ្យារបស់សង្គមឬក៏ប្រទេសណាមួយឯមួយទៀតគឺការសិក្សាពីខ្លួនឯងសង្គមនិងមនុស្សមជ្ឈដ្ឋានដែលនៅជុំវិញខ្លួនយើងក៏ដូចដល់ខាងហេងឆេងបាននិយាយអញ្ចឹងចឹងគឺវាពិតជាសំខាន់ខ្លាំងណាស់សម្រាប់ការសិក្សាខ្លួនឯងអញ្ចឹងបើយើងដឹងច្បាស់ពីការសិក្សានឹងហើយយើងអាចសិក្សាពីខ្លួនឯងដូចជាគាត់បានលើកឡើងអញ្ចឹងសិក្សាស្វ័យសិក្សាដោយខ្លួនឯងអញ្ចឹងដូចការសិក្សាពីអ៊ីនធឺណិតឬក៏ផ្សេងៗទៀតដែលយើងចង់ដឹងវាកាន់តែច្បាស់ព្រោះឥឡូវគេជាសម័យអ៊ីនធឺណិតគឺវាការមានការជឿនលឿនមែនទែនក្នុងការស្វែងរកឬក៏រុករកនៅការអ្វីដែលយើងចង់សិក្សាឯចំណត់ចំណុចមួយទៀតនោះគឺយើងត្រូវតែផ្ដោតអារម្មណ៍ទោះយើងចង់សិក្សានឹងដើម្បីឲ្យវាចំពោះដៅដែរប៉ុន្តែយើងគ្មានការផ្ដោតអារម្មណ៍ទៅលើការសិក្សាមួយនោះក៏វាគ្មានន័យសម្រាប់យើងដែរអញ្ចឹងការសិក្សាទាំងអស់យើងត្រូវការផ្ដោតអារម្មណ៍ជាសំខាន់អញ្ចឹងខ្ញុំសូមអរគុណបាទអរគុណអរគុណបងអូនសិច្ចច័ន្ទសេងថៃបាទដែលបានបកស្រាយនៅសំណួរមួយនេះដែលទទួលបានពីទស្សនិកជនសុកលេងហៅបាទសង្ឃឹមថាលោកសុកលេងហៅបានទទួលនៅការបកស្រាយរបស់បេក្ខជនសំដុកបេក្ខជនទាំងពីរហើយហើយដូច្នេះសូមបន្តនៅសំណួរមួយសំណួរទៀតដែលខ្ញុំនឹងបន្តជ្រើសតាមរយៈការចោទសួរពីទស្សនិកជនប៉ុន្តែបើមិនទាន់មានទេខ្ញុំនឹងចោទសួរសំណួររបស់ខ្ញុំបាទដល់បេក្ខជនទាំងពីរវិញតែម្ដងបាទសំណួររបស់ឥឡូវខ្ញុំបាទសូមអនុញ្ញាតបន្តិចដោយសារតែអ៊ីនធឺណិតយឺតដូច្នេះខ្ញុំអត់ទាន់បានឃើញសំណួរពីទស្សនិកជនទេហើយប៉ុន្តែសហការីខ្ញុំគាត់នឹងភីននៅសំណួរដែលសំណួរដល់ដែលនឹងអបិទុស្សយុនគាត់ចោទសួរនឹងលើអេក្រង់នៃការ live តែម្ដងដើម្បីអនុញ្ញាតឲ្យលោកស្រីនាងកញ្ញាទាំងអស់បានទទួលជាទាំងអស់គ្នាហើយក៏ជាការងាយស្រួលដល់ខ្ញុំបាទផងដែរក្នុងការយកមកចោទសួរដល់ទុស្សយុនសំទោសចោទសួរដល់បេក្ខជនទាំងពីរដើម្បីកុំឲ្យលោកអ្នកដែលបានចោទសួរហើយនឹងគាត់ថាបានចោទសួរហើយប៉ុន្តែអត់បានលើកមកចោទសួរបាទអញ្ចឹងបន្តិចទៀតនេះខ្ញុំបាទនឹងជ្រើសនៅសំណួរហ្នឹងយកមកចោទសួរនៅពេលដែលមានភីននៅលើ page របស់យើងខ្ញុំតែម្ដងដែលថានេះនឹងគាត់រៀបចំជូនបាទសំណួរបាទអញ្ចឹងបើសិនជាមិនទាន់មានតទៀតទេខ្ញុំនឹងចោទសួរបន្តទៀតទៅដល់ឯកជនទាំងពីរបាទអញ្ចឹងសំណួរដែលចង់សួរហ្នឹងគឺថាតើឥឡូវសូមលើកសំណួរមួយដែលពីសម្បត្តិធីតាបាទគាត់លើកសួរតាំងពីព្រឹកមិញហ្នឹងបាទគាត់សួរថាការសិក្សាប្រវត្តិវិទ្យាមានតួនាទីសំខាន់អ្វីខ្លះចំពោះសាស្ត្រានុសិស្សបាទអញ្ចឹងសំណួរនេះតាមពិតវាស្រៀងនឹងសំណួរដែលសួរដែលប្រធានបទរបស់យើងបានលើកឡើងបាទដូច្នេះសូមឲ្យបេក្ខជនបងច័ន្ទសិង្ហថៃបកស្រាយមួយនាទីលើប្រធានបទមួយនេះជាការនាំមុខបាទសូមចាប់ដើមខ្ញុំសូមអរគុណទៅដល់បងស្រីសម្បត្តិធីតាចឹងការសិក្សាប្រវត្តិវិទ្យាពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សិស្សានុសិស្សព្រោះថាឲ្យសិស្សានុសិស្សដឹងពីអត្តសញ្ញាណជាតិខ្លួនឯងវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងសាសនាផ្សេងៗដែលជាជាតិរបស់ខ្លួនហើយយ៉ាងទៀតសិស្សានុសិស្សនៅពេលដែលយើងសិក្សាហើយយើងក៏ជាអ្នកមួយយើងគឺជាបុគ្គលមួយនៅក្នុងសង្គមជាតិដែលជាអ្នកកំណត់ជោគវាសនារបស់ប្រទេសជាតិជាអ្នកនាំមុខរបស់ប្រទេសជាតិដូចជាមានពាក្យមួយបានលើកថាទឹកហូរពីទាបមកខ្ពស់ដូច្នេះប្រទេសដែលកំពុងតែកំពុងអភិវឌ្ឍក៏ទទួលរងនៅការអភិវឌ្ឍពីប្រទេសដែលបណ្ដានានាដូចជាប្រទេសមហាអំណាចអញ្ចឹងយើងក៏ជាយុវជនឬក៏បញ្ញវន្តមួយសម្រាប់ឲ្យអ្នកដតីនិងក៏ជាខ្លួនឯងអភិវឌ្ឍនៅសង្គមជាតិ
ដែលជាប្រទេសជាតិដែលយើងកំពុងតែរស់នៅដើម្បីឲ្យបានមានវប្បធម៌និងអរិយធម៌ដ៏ខ្ពស់ខ្ពស់នៅក្នុងទ្វីបអាស៊ីអាគ្នេយ៍ផងដែរសូមអរគុណបាទអរគុណអរគុណច្រើនបងប្អូនហ្នឹងហើយដែលឥឡូវចាន់សិក្ខាបានបកស្រាយរួចហើយហើយខ្ញុំសូមអានទស្សនៈមួយគាត់ចូលរួមគាត់ឈ្មោះវិចិត្រសំគាត់ថាប្រវត្តិប្រសាសន៍ដែលចាត់ទុកថាត្រឹមត្រូវត្រូវមានធាតុសំខាន់សំខាន់3អញ្ចឹងណាហើយក្នុងហ្នឹងបងសិក្ខាគាត់បានបន្ថែមហើយទៅលើហ្នឹងហើយគាត់បានក៏បានបកស្រាយហើយប៉ុន្តែខ្ញុំសូមអានបោះលោកវិចិត្រសំក៏ថាមានប្រវត្តិត្រូវមានសិក្សាប្រវត្តិសាស្ត្រដែលទុកចិត្តបានតែមានធាត3គឺប្រវត្តិការការបច្ឆេទនិងទីតាំងប្រវត្តិសាស្ត្របាទអូខេនេះដើម្បីបន្ថែមទៅលើបងអូនចាំសេងថៃបាទដល់ like មកសំណួរទៀតខ្ញុំសួរទៅបងអូនស្រីឆេងហៀងវិញមួយឲ្យបងអូនបកស្រាយមួយនាទីដែរតើកម្រងប្រវត្តិសាស្ត្រគាត់សួរសំណួរនេះគឺសួរមកពីហឿងលីលីបាទគាត់សួរថាតើកម្រងប្រវត្តិសាស្ត្រទាំងអស់សុទ្ធតែត្រឹមត្រូវឬក៏យ៉ាងណាបាទអញ្ចឹងសូមបងអូនស្រីបកស្រាយមួយនាទីបាទសូមចាប់បានចាអរគុណសម្រាប់សំណួរបងបងការប្រវត្តិការសិក្សាប្រវត្តិមកសុំសុំម្ដងទៀតបាទពួកគាត់សួរថាតើកម្រងប្រវត្តិសាស្ត្រទាំងអស់សុទ្ធតែត្រឹមត្រូវឬក៏យ៉ាងណាបាទអរគុណសម្រាប់សំណួរកម្រងប្រវត្តិសាស្ត្រទាំងអស់វាមិនមែនសុទ្ធតែត្រឹមត្រូវទេត្រឹមត្រូវ 100% នោះទេពេលខ្លះក៏មានការបន្ថែមពេលខ្លះក៏មានការបន្ថយខ្លះៗដោយប្រការណាមួយដូចជាថាពេលខ្លះបើយើងនិយាយតាមធ្វើតាមធាតដើមពេកមនុស្សមួយចំនួនដែលសិក្សាអំពីប្រវត្តិសាស្ត្រហ្នឹងអត់ងាយយល់អីអញ្ចឹងណាហើយវប្បធម៌ការសិក្សាប្រវត្តិសាស្ត្រមួយកម្រងប្រវត្តិសាស្ត្រផ្សេងទៀតគឺដូចថាអត់ទៅច្បាស់ដោយសារថាអត់ទាន់ដឹងថាវាបកតាមអ្វីដូចជាពាក្យស្លោកមួយចំនួនសុភាសិតអីមួយចំនួនគឺយើងអត់ដឹងថាវាបានកើតមកពីណាខ្លះឬក៏កើតឡើងតាមសម័យកាលណាហើយគ្រាន់ថាយើងអាចដឹងវាតាមតគ្នាតែប៉ុណ្ណឹងហើយកម្រងយើងទៅទៅកម្រងប្រវត្តិសាស្ត្រពាក្យច្រើនគឺធម្មតាប៉ុន្តែយើងក៏ភាពត្រឹមត្រូវនៅក្នុងភាពត្រឹមត្រូវហ្នឹងក៏វាមានភាពលក្ខណៈថាជាបើយើងនិយាយតាមថាប្រវត្តិសាស្ត្រដែលជាលាយលាក់អក្សរវិញវប្បធម៌ខ្លះការបង្ហាញពីវប្បធម៌ប្រវត្តិសាស្ត្រណាមួយគឺមានការបន្ថែមបន្ថយនៅពាក្យគន្លឹះឬក៏បន្ថែមអត្ថន័យខ្លះៗចំពោះប្រវត្តិសាស្ត្រនឹងផងដែរចា៎អរគុណអរគុណបងអូនបាទអូខេឥឡូវនេះទស្សនជនដែលបានចាប់សួរខ្ញុំសង្ឃឹមថាលោកអ្នកបានទទួលនៅការបកស្រាយរបស់បេក្ខជនទាំងពីរហើយដូច្នេះសូមបន្តនៅសំណួរបន្ថែមទៀតបាទដើម្បីខ្ញុំអាចនឹងជ្រើសយកមកចោទសួរបើសិនជាមិនមានទេខ្ញុំបាននឹងចោទសួរសំណួររបស់ខ្ញុំបាទតែម្ដងបាទប៉ុន្តែមុននឹងចាប់ផ្ដើមនៃការជ្រើសនៅសំណួររបស់ខ្ញុំបាទនឹងខ្ញុំសូមបង្វែរអារម្មណ៍ចំណាប់រងលោកស្រីនិងកញ្ញាដោយជាទស្សនិកជនទាំងអស់មកជួបជាមួយនឹងការចោទសួររបស់បេក្ខជនទាំងពីរវិញម្ដងបាទតែមើលតើតើបេក្ខជនទាំងពីរគាត់ចោទសួរគ្នាយ៉ាងម៉េចតពន់នឹងធានបត់របស់យើងបាទការនាំមុខនោះសូមឲ្យបងអូនស្រីឆេងហៀងជាអ្នកនាំមុខនឹងការចោទសួរជំនួសទៅបងអូនស្រីចាក់ចាំសេងថៃបាទអញ្ចឹងសូមបាទសំទោសបងអូនប្រុសចាំសេងថៃបាទអូខេអញ្ចឹងសូមបងអូនឆេងហៀងមានជំនួសអីដើម្បីចោទសួរទៅបងអូនប្រុសចាំសេងថៃបាទសូមការឲ្យសូមបញ្ជាក់ផងដែរថាមួយជំនួសនេះគឺបងអូនប្រុសមានរយៈពេល3នាទីវគ្គចោទសួរនេះគឺមួយជំនួសមានពេល3នាទីបាទអូខេសូមចាប់ដើមបាទ
អឺខ្ញុំចង់សួរទៅកាន់ដៃគូថាតើការសិក្សាប្រវត្តិវិទ្យាហ្នឹងវាមានសម្រាប់សារៈសំខាន់ចំពោះអ្នកដែលគាត់បានធ្វើការនៅក្នុងទាំងស្ថាប័នរដ្ឋទាំងស្ថាប័នឯកជនដែរទេហើយបើមានសារៈសំខាន់តើមានសារៈសំខាន់បែបណាបាទសូមអរគុណដៃគូសម្រាប់សំណួរខ្ញុំគិតថាការសិក្សាប្រវត្តិវិទ្យាពិតជាមានសារៈសំខាន់សម្រាប់អ្នកធ្វើការនៅស្ថាប័នរដ្ឋក៏ដូចជាឯកជនព្រោះសម័យឥឡូវគឺមានជនជាតិបរទេសជាច្រើនចូលមកធ្វើការឬក៏មកទស្សនកិច្ចនៅប្រទេសកម្ពុជាយើងជាច្រើនជួនកាលថ្នាក់ដឹកនាំធំធំនៃប្រទេសកម្ពុជារបស់យើងក៏បាននាំនៅភ្ញៀវទេសចរឬក៏ភ្ញៀវអន្តរជាតិមកទៅទស្សនានៅកន្លែងធ្វើការដូចជាស្ថាប័នរដ្ឋឬស្ថាប័នឯកជនគេប្រកាសជាចោតសួយតែយើងបានដឹងអ្វីខ្លះអំពីប្រវត្តិសាស្ត្រប្រវត្តិវិទ្យារបស់ខ្មែរយើងប្រសិនបើយើងសិក្សាកម្មវិការរៀនមកដល់ពេលយើងនៅធ្វើការសិក្សាធ្វើការនៅស្ថាប័នរដ្ឋឯកជនយើងប្រកាសជាងាយស្រួលក្នុងការណែនាំគេឬក៏ប្រាប់គេអំពីអត្តសញ្ញាណជាតិខ្មែរនិងអត្តសញ្ញាណជាតិរបស់ពុទ្ធបរិស័ទរបស់ខ្មែរយើងនៅពេលដែលយើងជួបគេដំបូងយើងប្រកាសជាលើកដៃសំពះដែលជាបង្ហាញនៅវប្បធម៌រេធម៌របស់ជាតិយើងដែលជាកូនខ្មែរទាំងអស់គ្នាអញ្ចឹងបើស្គាល់បើយើងប្រកាន់ខ្ជាប់នៅអរិយប័ត្រដែលជាកូនខ្មែរនោះវាពិតជាមានសារៈសំខាន់សម្រាប់ខ្លួនយើងមិនថាស្ថាប័នរដ្ឋឬស្ថាប័នឯកជនឬក៏បណ្ដាប្រទេសនានាអញ្ចឹងគេឃើញអត្តសញ្ញាណជាតិរបស់យើងគេប្រកាសជាដឹងថាយើងគឺជាខ្មែរនោះវប្បធម៌របស់យើងក៏បានបង្ហាញយ៉ាងលេចធ្លោនិងល្បីល្បាញទូទាំងទ្វីបអាស៊ីនេះផងដែរអញ្ចឹងដូចជាប្រហែលឆ្នាំកន្លងផុតទៅប្រទេសរបស់យើងក៏បានជាប់ជាប្រទេសមួយដែលមានអត្តសញ្ញាណជាតិនិងអរិយប័ត្រស្នាមញញឹមកូនខ្មែរនៅលើឆាកអន្តរជាតិផងដែរសូមអរគុណបាទអរគុណដោយសារតែនៅសន្និទាខ្ញុំបងសូមបន្ថែមតិចថាធ្វើម៉េចដើម្បីឲ្យការតើការសិក្សាប្រវត្តិវិទ្យានឹងអាចជួយលើកស្ទួយប្រវត្តិសាស្ត្រឬក៏មុខមាត់ប្រទេសជាតិនឹងយ៉ាងដូចមិនដោយសារតែបងបានលើកឡើងមិញថាបានលើកស្ទួយអីបន្ថែមអញ្ចឹងបាទសូមអរគុណអញ្ចឹងយើងអាចលើកស្ទួយទៅលើប្រវត្តិសាស្ត្រដើម្បីក្បោះខ្មែរយើងបានដោយសារយើងបានបង្ហាញអំពីប្រាង្គសិលាចារឹករបស់ប្រាសាទដូចជាប្រាសាទអង្គរវត្តនិងតំបន់ប្រាសាទផ្សេងៗនៅក្នុងខេត្តសៀមរាបនិងខេត្តបណ្ដានានាយើងបង្ហាញឲ្យគេដឹងថានេះគឺជាស្នាដៃរបស់បុព្វបុរសខ្មែរតាំងពីប្រវត្តិសាស្ត្រមកបានធ្វើឡើងនៅក្នុងប្រទេសយើងកាន់តែរីកចម្រើនដូចជាប្រាសាទអង្គរវត្តគឺជាប្រាសាទទី1ចំដើរក្រេសូនរបស់ទូទាំងពិភពលោកដែលជាគេចាប់ទុកថាប្រាសាទអង្គរវត្តគឺជាប្រាសាទមួយដែលលេចធ្លោជាងគេនៅក្នុងទ្វីបអាស៊ីអាគ្នេយ៍និងទ្វីបដទៃទៀតប៉ុន្តែប្រសិនបើយើងចេះលើកស្ទួយបន្ថែមទៀតទៅលើវប្បធម៌របស់ខ្មែរយើងនោះយើងនឹងទទួលបានជោគជ័យទៅតាមនឹងដែរប្រសិនបើយើងខិតខំប្រឹងប្រែងដូចជាប្រទេសនានាដូចជាការធ្វើคลิปអប់រំប្រគពប្រជែងនានាស្ដីអំពីប្រវត្តិសាស្ត្រលើកឡើងនៃប្រាំប្រាសាទនិងការរចនារបត់ផ្សេងៗរបស់ខ្មែរនោះប្រទេសយើងនឹងភាពមានល្បីល្បាញនឹងការរីកចម្រើនទៅតាមនោះដែរសូមអរគុណបាទអរគុណអរគុណអរគុណច្រើនបងប្អូនច័ន្ទសិង្ហថៃដែលបានបកស្រាយតើតើបងប្អូនឆេងហៀងតើមានអីបន្ថែមទៅលើទស្សនៈរបស់គាត់នេះបាទមិនតាមសំណួរអីឬក៏តាមសំណួរដែលគាត់បកស្រាយនេះមិនសិនបាទសំណួរសួរថាតើការយល់ដឹងពីប្រវត្តិសាស្ត្រនឹងអាចជួយលើកមុខមាត់ប្រទេសជាតិយ៉ាងដូចម្ដេចចា៎ចា៎សម្រាប់ដែរអ្វីដែរទាំងថៃគាត់បាននិយាយគឺគាត់ខ្ញុំទៅគាត់បានបកស្រាយបានខ្វះបាយត្រូវអស់ហើយប៉ុន្តែខ្ញុំចង់បន្ថែមផងចំណុចថាការសិក្សាប្រវត្តិវិទ្យាបានធ្វើឲ្យមនុស្សដែលថាមនុស្សដែលបានសិក្សាប្រវត្តិវិទ្យាបានយល់ដឹងពីគុណធម៌នៃមនុស្សនៃសម័យមុន
ពោលថាការសិក្សាប្រវត្តិវិទ្យាមួយដែលល្អគឺការសិក្សាដែលធ្វើឲ្យយល់ដឹងពីគុណធម៌នៃអ្នកដឹកនាំដែលល្អហើយមួយវិញទៀតបានយល់ដឹងថាតើអ្នកដឹកនាំណាដែលល្អហើយអភិវឌ្ឍអ្វីខ្លះហើយទទួលយកនូវចំណុចល្អដើម្បីអភិវឌ្ឍដល់សង្គមជាតិបច្ចុប្បន្ននិងច្រើនចោលនូវចំណុចដែលអវិជ្ជមានចេញបាទអរគុណអូខេឥឡូវបងឆេងហៀងក៏បានឆ្លើយនឹងបំពេញបន្ថែមទៅលើការបកស្រាយរបស់បងអូនបន្ទាប់ពីបងអូនបានឆ្លើយតបទៅនឹងសំណួររបស់បងអូនច័ន្ទសំណួរបងប្អូនឆេងហៀងហើយអញ្ចឹងឥឡូវនេះដល់វគ្គបងអូនច័ន្ទសិង្ហថៃចោតសួរបងអូនឆេងហៀងវិញម្ដងបាទតើគាត់មានសំណួរអីប៉ុន្តែមុននឹងអនុញ្ញាតឲ្យបងអូនប្រុសគាត់បានចោតសួរនឹងសូមឲ្យទស្សនិកជនទាំងអស់ចូលរួម live share ម្នាក់មួយសិនបាទដើម្បីជាការលើកទឹកចិត្តដល់បេក្ខជនទាំងពីរដែលបានចូលរួមនៅថ្ងៃនេះដែលបានបកស្រាយនៅប្រធានបទរបស់យើងហើយប្រកបដោយកលិកោនិងមានអំណះបងសំហេតផលនិងជាគំនិតល្អសម្រាប់ដល់បងប្អូនសិស្សានុសិស្សហ្នឹងក៏អាចយកទៅពិចារណាហើយពង្រឹងសមត្ថភាពបន្ថែមទៅលើមុខវិជ្ជាប្រវត្តិវិទ្យានេះឯងបាទអូខេឥឡូវតើបងប្អូនចន្ទរិទ្ធិមានសំណួរអីសូមចាប់ផ្ដើមបាទចឹងខ្ញុំសូមសួរសំណួរទៅដល់ដៃគូរបស់ខ្ញុំចង់សួរថាតើប្រវត្តិវិទ្យានិងប្រវត្តិសាស្ត្ររបស់ខ្មែរយើងមានចំណុចណាខ្លះដែលត្រឹមត្រូវនិងមិនត្រឹមត្រូវហើយនឹងសូមលើកពាក្យស្លោកបកហាក់បង្ហាញពាក្យស្លោកមួយថាវប្បធម៌រលត់និងជាតិរលាយបាទអញ្ចឹងមានពីរសំណួរឬក៏យ៉ាងម៉េចសាសួរមកបាទបងអាចសួរមួយសំណួរបានពីរហ្នឹងបើសួរមួយក៏យើងអនុញ្ញាតឲ្យមួយសំណួរទេបូកចូលគ្នាប៉ុន្តែវាហាក់បីដូចជាដាច់ខ្លួនគ្នាអញ្ចឹងបងអាចសង្រួមគិតថាមួយណាដែលអាចធ្ងន់ហើយអាចចោទសួរទៅបែបជំនួសអញ្ចឹងខ្ញុំសូមសួរសំណួរតើប្រវត្តិសាស្ត្រឬក៏ប្រវត្តិវិទ្យារបស់ខ្មែរយើងមួយណាដែលត្រឹមត្រូវនិងមិនត្រឹមត្រូវនៅលើពាក្យស្លោកបកបង្ហាញបាទអរគុណអញ្ចឹងតើសំណួរហើយក៏សួរថាតើការសិក្សាប្រវត្តិសាស្ត្រមួយណាត្រឹមត្រូវឬមិនត្រឹមត្រូវហើយអាចលើជាអំណាចណាជាប្រតាំងនៅពាក្យស្លោកបាទអញ្ចឹងបងមានពេល3នាទីដូចគ្នាបាទសូមចាប់ដើមចា៎អរគុណសម្រាប់សំណួរដៃគូការសិក្សាប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាមួយណាដែលត្រឹមត្រូវមួយណាដែលមិនត្រឹមត្រូវប្រវត្តិសាស្ត្រដែលប្រទេសកម្ពុជាដែលត្រឹមត្រូវនិងល្អជាងគេនោះគឺថាប្រវត្តិសាស្ត្រដែលបុព្វបុរសដែលបានកសាងនៅប្រាង្គប្រាសាទជាច្រើនដែលຕົកជាកេរដំណែលពិភពលោកដែលស្គាល់ថាមកដល់សម័យនេះសម័យជឿនលឿនហើយគឺធ្វើដូចគាត់អត់បានទៀតនេះហើយគឺជាប្រវត្តិសាស្ត្រមួយដែលថាត្រឹមត្រូវហើយគឺលេចធ្លោខ្លាំងជាងគេនៅលើពិភពលោកហើយគ្មានតែថាវាគឺជាសម្បត្តិវប្បធម៌មួយដែលគ្មាននរណាធ្វើបានទេហើយមួយទៀតប្រវត្តិសាស្ត្រដែលមិនត្រឹមត្រូវយើងដឹងហើយថាសម័យលង្វែកដូចជាលើកឧទាហរណ៍ដូចជាក្នុងរឿងទុំទាវប្រជាជនសម័យហ្នឹងគឺដាក់គំនិតទៅលើកូនស្រីមែនតើគឺកូនស្រីពេលខ្លះគឺអត់មានលទ្ធភាពក្នុងការសិក្សាទេហើយគាត់ចាស់ពេលហ្នឹងគាត់បានប្រកាន់ពាក្យស្លោកថានោមមិនធំជាងនាងអញ្ចឹងបានន័យថាកូនស្រីគឺត្រូវឆ្លងកាត់ទុកដាក់ពីម្ដាយឪពុកទាំងអស់ដូច្នេះហើយនេះគឺជាវប្បធម៌ប្រវត្តិសាស្ត្រមួយដែលប្រជារាជកម្ពុជាកាលពីសម័យដើមគឺគាត់ធ្វើខុសខ្លាំងណាស់ចា៎បាទអរគុណអូខេតើបងប្អូនសេងថៃទទួលបានការបកស្រាយហើយហើយតើបងប្អូនយល់យ៉ាងម៉េចហើយមានអីមានបន្ថែមបងប្អូនមានពេល1នាទីបាទសូមបន្ថែមអញ្ចឹងខ្ញុំសូមបន្ថែមដោយសារគាត់លើករឿងទុំទាមមកបង្ហាញថាភ្នំមិនធំជាងនាលប្រសិនបើយើងបច្ចុប្បន្នយកពាក្យនឹងមកប្រើប្រាស់នៅក្នុងពេលបច្ចុប្បន្នវាត្រឹមត្រូវខ្លះនិងមិនត្រឹមត្រូវខ្លះប៉ុន្តែប្រសិនបើយើងជាខ្លួនយើងផ្ទាល់យើងជ្រើសរើសដៃគូជីវិតវាមានខុសវាមានត្រូវទៅតាមអាណាព្យាបាលរបស់យើងជាអ្នកគិតគូរឲ្យអញ្ចឹងប្រសិនបើយើងនៅតែប្រើពាក្យហ្នឹងទៀតវាប្រកាសជា
ត្រូវខ្លះនិងខុសខ្លះអីចឹងបាទអរគុណអរគុណវគ្គចោតសួរបេក្ខជនទាំងពីរបានបញ្ចប់ហើយប៉ុន្តែគណៈនេះខ្ញុំទទួលបានសំណួរពីទស្សនជនច្រើនមែនទែនតាមរយៈប្រធានបទនៅថ្ងៃនេះបាទសំណួរហ្នឹងឃើញ comment ជាហោហាយរួមវិញឃើញថាច្រើនមែនទែនហើយសំណួរខ្លះក៏ពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងខ្លះទៀតក៏មិនពាក់ព័ន្ធហើយមួយទៀតសំណួរអាចនឹងជាន់នៅសំណួរដែលបានឆ្លើយតាំងពីដើមវគ្គទី1បាទសំណួរហ្នឹងខ្ញុំសូមសម្រាប់ជ្រើសរើសបន្តិចដើម្បីចោទសួរដល់បេក្ខជនដោយសារតែមានច្រើនអូខេឥឡូវខ្ញុំសូមយកសំណួរពី top fan មួយគាត់ top fan របស់អ្នកបន្តវិញយើងគាត់ឈ្មោះអូនផាបាទសូមទោសបើអានមិនត្រូវគេលោអូនភីអីជាដើមអញ្ចឹងបាទបាទគាត់សួរថាតើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យយុវជននិងសិស្សានុសិស្សហ្នឹងគាត់យល់ដឹងពីប្រវត្តិសាស្ត្រសំណួរនេះគឺបានចោទសួរស្តីងនឹងសំណួរដែលខ្ញុំបានចោទសួរតាំងពីដើមវគ្គហើយនឹងវគ្គទី1និងដើមវគ្គទី2រួចមកហើយបាទអញ្ចឹងសូមឲ្យបងប្អូនចាំរៀងថៃនេះជាអ្នកនាំមុខវិញម្ដងដោយបកស្រាយមួយនាទីបានហើយលើសំណួរមួយនេះបាទតើទៅធ្វើដូចម្តេចដើម្បីឲ្យយុវជននិងសិស្សានុសិស្សគាត់យល់ដឹងពីប្រវត្តិសាស្ត្រតោះសំណួរទេសំណួរនេះគាត់សួរថាតើធ្វើដូចម្តេចដើម្បីឲ្យយុវជនសិស្សានុសិស្សគាត់បានយល់ដឹងពីប្រវត្តិសាស្ត្របាទតោះសំណួរអូខេអញ្ចឹងបងជួយឆ្លើយនៅសំណួរនេះគឺមួយនាទីបាទសូមចាប់ដើមខ្ញុំសូមអរគុណទៅដល់បងប្រុសផាដែលបានសួរសំណួរមួយហ្នឹងដើម្បីឲ្យយុវជននិងសិស្សានុសិស្សយល់ដឹងកាន់តែច្បាស់អំពីប្រវត្តិសាស្ត្ររបស់ខ្មែរយើងគួរតែស្វែងយល់នៅអ្វីដែលជារបស់ខ្មែរយើងដូចជាការដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោកនិងការដាក់ផ្សេងផ្សេងដែលជារបស់ខ្មែរអញ្ចឹងយើងយល់គួរគួរដឹងថាអ្វីទៅជាប្រវត្តិសាស្ត្ររបស់ខ្មែរអញ្ចឹងដូចជាការដាក់បញ្ចូលទៅនឹងកម្មវិធីសិក្សារបស់ក្រសួងអប់រំដែលរៀបចំដោយអាដាមហុងជួននរងពិតជាមានសារៈសំខាន់ដោយសារសម័យឥឡូវនាពេលបច្ចុប្បន្នអាណត្តិនឹងគឺគាត់ផ្ដោតសំខាន់ជាងគេគឺការប្រវត្តិវិទ្យាសូម្បីតែការប្រឡងសម័យបាក់ឌុកក៏ដោយក៏គាត់ដាក់បញ្ចូលនៅប្រវត្តិវិទ្យាគឺជាមុខវិជ្ជាមួយនៅក្នុងការចំណោមថ្នាក់ជាតិអញ្ចឹងយើងគិតថាប្រវត្តិវិទ្យាពិតជាមានសារៈសំខាន់សម្រាប់យុវជននិងជាសានុសិស្សសម្រាប់ការសិក្សាប្រវត្តិវិទ្យាមិនត្រឹមតែសិក្សានៅថ្ងៃហ្នឹងឯងសិក្សារហូតដល់មួយជីវិតនៅយុវជនជាចំនួនក្រោយផងតែសូមអរគុណអរគុណបងអូនដឡៃខាងបងអូនជាហៀងវិញតើបងអូនមានអីបន្ថែមលើការទស្សនៈស្រ័យរបស់បងអូនចាន់សេងថៃនៅសំណួរដដែលលោកគ្នាតើធ្វើដូចម្តេចដើម្បីឲ្យយុវជនរបស់យើងហ្នឹងគាត់បានយល់ដឹងពីប្រវត្តិសាស្ត្របាទបងអាហ្នឹងខ្ញុំត្រូវឆ្លើយម្ដងទៀតគឺគាត់ខាន់វិញមួយមួយសំណួរបន្ថែមមានតែសំណួរនេះគឺសួរបន្ថែមទៅបងសួរបងអូនហើយបងអូនជួយឆ្លើយនៅសំណួរមួយនេះតាមរយៈបំពេញបន្ថែមនៅការបកស្រាយរបស់បងអូនចាន់សេងថៃបាទអរគុណសម្រាប់សំណួរចំណុចដែលសេងថៃគាត់បានបង្ហាញហ្នឹងគឺគាត់បាននិយាយបានវិញតម្លៃបានត្រូវហើយប៉ុន្តែចំណុចមួយផ្សេងទៀតដែលថាដើម្បីឲ្យការសិក្សាប្រវត្តិសាស្ត្រកាន់តែងាយស្រួលនោះគឺការបង្ហាញគាត់ពីទីតាំងនៃប្រវត្តិសាស្ត្រនៅតែម្ដងព្រោះថាបើថាការអនុវត្តនេះគឺជាការអនុវត្តផ្ទាល់តែម្ដងហើយយើងអាចនិយាយថាយើងអាចនាំឲ្យគាត់ទៅកាន់កន្លែងដែលជាប្រវត្តិសាស្ត្រនឹងដែលយើងរៀនប្រវត្តិសាស្ត្រថាយើងរៀនពីកម្មសម័យកម្ពុជាជាថាបតៃដែរសម័យនោះគឺមានការកាប់សម្លាប់រង្គាលអីចឹងអញ្ចឹងបានថាយើងអាចនាំគាត់ទៅកាន់កោះកោដែលជាកន្លែងសម្រាប់មនុស្សនៅសម័យខ្មែរក្រហមហ្នឹងនេះហើយនេះសូមបញ្ជាក់ឃើញថាបង្ហាញគាត់អំពីថានេះគឺជាការសម្លាប់មនុស្សពិតប្រាកដមែនជាការដាក់ផ្សាយមករបស់អ្នកនិពន្ធទេចា៎បាទអរគុណ
អរគុណបងប្អូនទាំងពីរដែលបានបកស្រាយនៅសំណួរមួយនេះខ្ញុំសូមជ្រើសមួយសំណួរទៀតដើម្បីចោទសួរដល់បេក្ខជនមុននឹងធ្វើឲ្យមុនអនុញ្ញាតឲ្យបេក្ខជនទាំងពីរបើធ្វើការសរុបសេចក្តីបាទសំណួរខ្ញុំសូមយកសំណួរពី account ឈ្មោះភាពសុភ័ក្រគាត់សួរថាតើការសិក្សាប្រវត្តិវិជាបានផ្ដល់តម្លៃអប់រំតម្លៃវប្បធម៌និងតម្លៃសីលធម៌យ៉ាងដូចម្ដេចបងប្អូនសំណួរទេអប់រំសំណួរសួរថាតើការសិក្សាប្រវត្តិវិជាបានផ្ដល់តម្លៃអប់រំតម្លៃវប្បធម៌និងតម្លៃសីលធម៌យ៉ាងដូចម្ដេចបន្តនេះបាទអូខេសំណួរនេះសូមឲ្យបងប្អូនស្រីឆេងហៀងជាអ្នកនាំមុខវិញបាទលើការបកស្រាយលើប្រធានបទមួយនេះដោយបងប្អូនមានពេល2នាទីក្នុងការបកស្រាយបាទសូមចាប់បានអរគុណសម្រាប់សំណួររបស់បងភិកសុភ័ក្រអឺចាការសិក្សាប្រវត្តិវិទ្យាគឺផ្ដោតតម្លៃចំពោះការអប់រំដូចជាយើងនឹងហៅថាវិស័យអប់រំរបស់ប្រទេសកម្ពុជាយើងគឺមានការដាក់បញ្ចូលនៅមុខវិជ្ជាប្រវត្តិក្នុងការសិក្សាហើយជាពិសេសផងទៀតនោះផងនោះគឺការបានយកមុខវិជ្ជាប្រវត្តិវិទ្យាដាក់ចូលក្នុងមុខវិជ្ជាដែលត្រូវប្រឡងបាក់ឌុបហើយចំពោះតម្លៃប្រវត្តិវិទ្យាចំពោះវប្បធម៌វិញគឺថាការសិក្សាប្រវត្តិវិទ្យាធ្វើឲ្យយើងយល់ច្បាស់អំពីវប្បធម៌របស់ប្រទេសជាតិខ្លួនហើយមិនត្រឹមតែប៉ុណ្ណឹងតែគឺការសិក្សាប្រវត្តិវិទ្យានេះគឺក៏ធ្វើឲ្យយើងដឹងពីវប្បធម៌នៃអន្តរជាតិផងដែរអញ្ចឹងហើយវាមានតម្លៃខាងវប្បធម៌ហ្នឹងគឺច្រើនតែម្ដងចំពោះសិលធម៌វិញការសិក្សាប្រវត្តិវិទ្យាគឺធ្វើឲ្យមានជាពិសេសយុវជនចំនួនក្រោយនេះផងដែរគឺបានយល់ពីសិលធម៌នៃសម័យមុនជាច្រើនដូចជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាយើងគឺសម្បូរទៅដោយដូចថាទំនៀមទម្លាប់អញ្ចឹងណាអញ្ចឹងបានន័យថាបើយើងបានសិក្សាប្រវត្តិវិទ្យារបស់ប្រទេសកម្ពុជាបានច្បាស់លាស់ដូច្នេះហើយសិលធម៌ដែរជាសិលធម៌ដ៏ល្អរបស់ប្រទេសកម្ពុជាវប្បធម៌ប្រពៃណីខ្មែរយើងនឹងយើងអាចយកវាមកអនុវត្តបានយ៉ាងល្អព្រោះថានេះគឺជាវប្បធម៌មួយនេះគឺជាសិលធម៌មួយដ៏ប្រពៃសម្រាប់មនុស្សម្នាក់ៗដែលគួរថាធ្វើតាមសិលធម៌ហ្នឹងបាទអរគុណនៅអស់ពេលល្មមសម្រាប់អូនសីដែលបានបកស្រាយនៅសំណួរដែលបានជ្រើសពីប្អូនភាពសុភ័ក្រដែលគាត់បានចោទសួរនៅសំណួរមួយនេះពាក់ព័ន្ធនឹងការសិក្សាប្រវត្តិវិទ្យានឹងផ្ដល់តម្លៃដូចនឹងជាដើមមួយសំណួរនេះខ្ញុំបានចោទសួរហើយប៉ុន្តែខ្ញុំសូមបង្វែរសំណួរវិញមានន័យថាបកគោលសំណួរម្នាក់មួយជូនដល់បេក្ខជនទាំងពីរបាទដោយសារតែខ្ញុំឃើញថាមានសំណួរច្រើនពីទស្សនិកជនអញ្ចឹងអធិស្ឋានគឺសំណួរសួរថាពីប្អូន account ឈ្មោះស្រីកាក៏សួរថាការសិក្សាប្រវត្តិវិទ្យាបានបង្ហាញពីស្ថានភាពពិតជាក់ស្ដែងបែបណាតាមសម័យកាលនីមួយមួយតើសំណួរទេបាទក៏សួរថាតើការសិក្សាប្រវត្តិវិទ្យាបានបង្ហាញពីស្ថានភាពពិតជាក់ស្ដែងបែបណាខ្លះនៅតាមសម័យកាលនីមួយមួយបាទនេះបាទអូខេអញ្ចឹងបងមានពេល2នាទីដូចគ្នាលើការបកស្រាយលើប្រធានបទនេះបាទសូមចាប់បានសូមអរគុណទៅដល់សំណួរអញ្ចឹងការសិក្សាប្រវត្តិវិទ្យាបានបង្ហាញនូវភាពជាក់ស្ដែងនៃប្រវត្តិសាស្ត្រនិងបច្ចុប្បន្នដូចជាយើងភាពទីកត្តាទី1គឺការសាមគ្គីគ្នាប្រជាជនខ្មែរតែងតែជួយគ្នានៅពេលមានគ្រាអាសន្នអញ្ចឹងតាំងពីសម័យដើមរហូតដល់បច្ចុប្បន្ននេះគឺជាចំណុចមួយដែលធ្វើឲ្យខ្មែរយើងរក្សាបានល្អហើយចំណុចទី2នោះគឺការប្រើប្រាស់នៅពាក្យសម្ដីដ៏សមរម្យនិងការប្រើនៅអត្តចរិត
តតិរិទ្ធអេរិយាបតអញ្ចឹងនៅសម័យមុនគឺប្រជាជនខ្មែរប្រកាន់នៅអេរិយាបតដេកដើរឆោអង្គុយគឺខ្លាំងមែនតើបាទស្អាតសរបញ្ជាក់នៅអតតិរិទ្ធថាជាកូនអ្នកមានឬក៏ជាកូនអ្នកមធ្យមគឺក្រគឺជាកូនអ្នកក្រផងដែរអញ្ចឹងសម័យមុនគឺមានការកត់សម្គាល់ខ្លាំងមែនតើទៅលើអតតិរិទ្ធការនិយាយស្ដីនិងការកាត់កិរិយាផ្សេងៗក៏មកបច្ចុប្បន្នហ្នឹងក៏យើងមិនខុសគ្នានៅអំពីសម័យមុនផងដែរអតតចរិតរបស់យើងពិតជាមានសារៈសំខាន់សម្រាប់យើងដែលជាកូនខ្មែរបង្ហាញនៅពីវប្បធម៌ជាតិរបស់ខ្មែរយើងទៅកាន់ទូទាំងពិភពលោកឲ្យគេកាន់តែស្គាល់ដូចគេជាការសំពះរបស់ខ្មែរយើងដែលមាន5របៀបគឺយើងត្រូវតែប្រកាន់ភ្ជាប់ឲ្យមែនតែនសូមអរគុណបាទអរគុណច្រើនបងអូនចាំសិង្ហៃបាទអូខេទស្សនជនជាទីគោរពជាទីមេត្រីការបោះឆ្នោតនិងការចោទសួរសំណួរទៅគ្នាទៅវិញទៅមកនេះបានបញ្ចប់ហើយហើយគណៈនេះខ្ញុំនឹងសូមឲ្យបងប្អូនទាំងពីរបកស្រាយលើការសរុបសេចក្តីរបស់បងប្អូនទាំងពីរថាតើការបោះឆ្នោតចាប់តាំងពីវគ្គទី1មកដល់វគ្គទី2នេះថាគាត់នឹងធ្វើសេចក្តីជំយោគសេចក្តីរបស់គាត់យ៉ាងណានោះសូមទៅទស្សនាទាំងអស់គ្នាហើយនឹងបញ្ជាក់ផងដែរថាសូមឲ្យលោកអ្នកស្ដាប់សេចក្តីបញ្ចប់ជាមុនសិនដើម្បីឲ្យការធ្វើការសម្រេចចិត្តរបស់លោកអ្នកផ្ដល់ពិន្ទុ 20% បន្ថែមដល់បេក្ខជននោះគឺមានភាពសុក្រិតនិងយុត្តិធម៌ចំពោះសមត្ថភាពរបស់បេក្ខជនទាំងពីរបាទអូខេអញ្ចឹងជាការនាំមុខសូមឲ្យបងអូនច័ន្ទសង្ខៃជាអ្នកនាំមុខវិញមានពេល2នាទីលើការសរុបសេចក្តីនេះបាទសូមចាប់ដើមចឹងខ្ញុំសូមសរុបសេចក្តីទៅលើវិញ្ញាណប័ត្រឲ្យខ្ញុំបានបកស្រាយអញ្ចឹងការសិក្សាប្រវត្តិវិទ្យាពិតជាមានសារៈសំខាន់សម្រាប់យុវជនយុវតីដែលជាកូនខ្មែរដើម្បីឲ្យប្រទេសជាតិរបស់យើងមានភាពរឹងមាំនៅវប្បធម៌ជាតិដែលយើងកំពុងតែសិក្សាជារៀងរាល់ថ្ងៃអញ្ចឹងយើងទាំងអស់គ្នាគួរតែសិក្សាឲ្យចំគោលដៅនៃអ្វីដែលយើងចង់សិក្សាព្រោះថាការសិក្សាប្រវត្តិវិទ្យាវាពិតជាមានសារៈសំខាន់សម្រាប់ដល់យើងការសិក្សាប្រវត្តិវិទ្យាក៏ដូចជាការសិក្សាមួយទៅនឹងវប្បធម៌ទូទៅដែលប្រទេសកម្ពុជារបស់យើងបានផ្ដោតសំខាន់អញ្ចឹងការសិក្សាប្រវត្តិវិទ្យាផ្ដល់នូវការអប់រំនយោបាយខាងផ្នែកសេដ្ឋកិច្ចរបៀបរបបនឹងការរស់នៅការសាមគ្គីគ្នានឹងការស្រស់ស្រួលស្រឡាញ់គ្នារាប់អានគ្នាទៅវិញទៅមកបង្ហាញពីអត្តចរិតជាតិខ្មែរការសិក្សាប្រវត្តិវិទ្យាមួយគឺបង្ហាញអត្តសញ្ញាណជាតិខ្មែរមួយអញ្ចឹងប្រសិនបើយើងកាន់តែសិក្សាកាន់តែស៊ីជម្រៅនៅមុខវិជ្ជាមួយហ្នឹងយើងប្រកបតែយល់កាន់តែច្បាស់អំពីអ្វីជាការអប់រំនៅក្នុងការសិក្សាមួយហ្នឹងចូលយើងចងចាំជាក់ថាយើងគឺជាអ្នកកំណត់ជោគវាសនារបស់ប្រទេសជាតិមិនមែនប្រទេសជាតិជាអ្នកកំណត់ជោគវាសនារបស់ប្រទេសយើងទេហើយមួយទៀតគឺយើងត្រូវចងចាំថាយើងមិនត្រូវការអ្វីពីសង្គមទេគឺយើងវិញដែលជាអ្នកធ្វើអ្វីសម្រាប់សង្គមជាតិហើយឬនៅអញ្ចឹងប្រធានបទរបស់ខ្ញុំសរុបទៅបានបញ្ចប់សូមបងប្អូនអរគុណអរគុណបងប្អូនចាន់សិង្ហៃបានសរុបលើសេចក្តីការបកស្រាយរបស់បងប្អូនតាំងពីដើមវគ្គទី1រហូតដល់វគ្គទី2នេះបាទឥឡូវនេះបងប្អូនស្រីឆេងហៀងវិញតើបងប្អូនមានអ្វីដើម្បីធ្វើការសរុបសេចក្តីលើប្រធានបទរបស់យើងនៅថ្ងៃនេះនឹងការបកស្រាយរបស់បងប្អូនសូមចាប់បានចាអរគុណសរុបមកការសិក្សាប្រវត្តិជាតិគឺវាមានអត្ថប្រយោជន៍សំខាន់ណាស់សម្រាប់យុវជនសម័យថ្មីយើងនេះហើយមួយវិញទៀតអត្ថប្រយោជន៍នឹងខ្ញុំបានបកស្រាយចំនួន3ចំណុចដែរទី1គឺបណ្ដុះស្មារតីស្នេហាជាតិរបស់យុវជនទី2គឺមានសារៈសំខាន់ខាងអ្នកនយោបាយនិងអ្នកដឹកនាំដែលនាំឲ្យអ្នកដឹកនាំឬអ្នកនយោបាយនោះអាចដឹកនាំប្រទេសបានល្អហើយទី3នោះគឺអាចធ្វើជាមគ្គទេសចរឬក៏អាចធ្វើជាអ្នកផ្សព្វផ្សាយមួយដ៏ល្អសម្រាប់ការសិក្សាប្រវត្តិរបស់ជាតិខ្លួនទៅកាន់ជាតិសារតីហើយមួយវិញទៀតក្នុងការសិក្សាប្រវត្តិវិទ្យាចំពោះយុវជនក្នុងសម័យបច្ចុប្បន្ននេះផងដែរគឺវាមានការលំបាកខ្លាំងអញ្ចឹងណាប៉ុន្តែគឺតម្រូវការសិក្សានេះគឺតម្រូវឲ្យយើងចេះដឹងជ
ាដាច់ខាតអញ្ចឹងហើយយើងត្រូវមានវិធីសាស្ត្រក្នុងការរៀនប្រវត្តិវិទ្យាមិនថាដោយខ្លួនឯងមិនថាពីមជ្ឈដ្ឋានខាងក្រៅទេប៉ុន្តែអ្វីដែលសំខាន់គឺក្នុងយើងរស់នៅក្នុងជាតិតាស់មួយនឹងគេដែរយើងត្រូវដឹងពីប្រវត្តិនៃជាតិតាស់របស់ខ្លួនយើងឲ្យបានច្បាស់ជាងអ្នកដទៃអញ្ចឹងការសិក្សាពីប្រវត្តិធម៌ប្រវត្តិសាស្ត្រនៃប្រទេសជាតិខ្លួនគឺជាអ្វីដែលយើងតែយើងក្នុងនាមជាយុវជនគួរធ្វើហើយមួយវិញទៀតការសិក្សាប្រវត្តិវិទ្យាមិនត្រឹមតែមានអត្ថប្រយោជន៍ផ្សេងជាច្រើនហើយថែមទាំងជួយបង្ហាញទៅកាន់ពិភពលោកខាងក្រៅថាប្រទេសខ្ញុំក៏មានវប្បធម៌មួយនឹងគេដែរប្រទេសខ្ញុំក៏មានទំនៀមទម្លាប់ប្រទេសខ្ញុំក៏មានអ្វីដែលជាបេតិកភណ្ឌពិភពលោកដែរអញ្ចឹងមានន័យថាការផ្សព្វផ្សាយពីវប្បធម៌របស់ជាតិខ្លួនឯងទៅកាន់ពិភពលោកខាងក្រៅនេះឯងដែលធ្វើឲ្យប្រទេសខាងក្រៅដឹងថាប្រទេសយើងអូខេប្រទេសកម្ពុជាគឺជាប្រទេសមួយដ៏អស្ចារ្យប្រទេសកម្ពុជាគឺជាប្រទេសមួយទូទៅប៉ុន្តែយើងមានវប្បធម៌របស់ខ្លួនយើងយើងមានអ្វីអ្វីដែលជារបស់ខ្លួនយើងដែលយើងអាចបង្កើតឡើងដោយខ្លួនឯងបានទោះយើងឆ្លងកាត់សម័យកាលដ៏ជូរចត់មានទាំងសម័យសង្គ្រាមមានទាំងសម័យសម្រាប់ជាតិរបស់ឯងក៏ដោយចា៎អរគុណអូខេអរគុណច្រើនដែលបានបកស្រាយលើការសរុបសេចក្តីរបស់អូនមានន័យថាសរុបសេចក្តីលើជំនាញធានបတ်របស់យើងនៅថ្ងៃនេះហើយអរគុណច្រើនចំពោះអូនទាំងពីរដែលបានចំណាយពេលដ៏មានតម្លៃហើយអរគុណចំពោះភក្តីភាពរបស់អូនដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះបាទទូរទស្សន៍ជាទីគោរពនិងជាទីមេត្រីការប្រកួតរបស់យើងនៅថ្ងៃនេះសម្រាប់គូទី11ក្រោមប្រធានបទតាតាការសិក្សាប្រវត្តិវិទ្យាមានសារៈសំខាន់យ៉ាងដូចចំពោះយុវជនខ្មែរនោះបានឈានមកដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះម្ចាស់ឧបត្ថម្ភធំកម្មវិធីរបស់យើងគឺធនាគារ ឯកទេស Aeon Cambodia PLC និងសាខាឧបត្ថម្ភដោយក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign រួមសាខាឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទបាទប្រជាជនជាទីគោរពនិងជាទីរាប់អានបាទការឡាយការប្រកួតនៅក្នុងថ្ងៃនេះគូទី12នៅថ្ងៃនេះបានបញ្ចប់ហើយមុននឹងបញ្ចប់ខ្ញុំបាទក៏សូមធ្វើការអធិស្ឋានអភ័យទោសរាល់កំហុសខុសឆ្គងទាំងអំបាមានទាំងកាយវិការទាំងពាក្យសម្ដីនិងបច្ចេកទេសការផ្សាយរបស់យើងខ្ញុំបើមានការលើសលួសឬក៏រអាក់រអួលត្រង់ណាមិនសមរម្យប៉ះពាល់ដល់អារម្មណ៍ឬក៏ចាក់ខោរបស់លោកអ្នកទាំងអស់គ្នានោះសូមមេត្តាខន្តីអភ័យទោសគណៈនេះខ្ញុំបាទរួមជាមួយបងប្អូនទាំងពីរសូមអរគុណសូមជម្រាបលាបាទកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេនសិស្សថ្នាក់ទី12ទូទាំងប្រទេសរដូវកាលទី2ឆ្នាំ2019កម្មវិធីនេះសហការរៀបចំដោយវិទ្យាស្ថាន CEO និង CEO Master Club ឧបត្ថម្ភធំដោយធនាគារឯកទេស Aeon Cambodia PLC សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិ